បញ្ហាដែលពួកសមាជិកភាពមកបង្វែងដានយើងចង់ទៅទប់ជើងក្រែអាយ៉ងនេះវាមាន4 category ណាបាទវាមាន4 category ដែលយើងត្រូវតែសិក្សាឲ្យបានច្បាស់លាស់សប្តាហ៍នេះយើងឃើញហើយណាហ៊ុនសែនគាត់និយាយថាប្រទេសកម្ពុជាយើងជាប្រទេសមានសន្តិភាពហ៊ុនសែនជានរណាហ៊ុនសែនគាត់ជាអាយ៉ងយួននៅក្នុងរយៈពេលជិត25ឆ្នាំនេះគាត់និយាយអំពីប្រទេសកម្ពុជាមានសុខសន្តិភាពឥឡូវយើងក៏លេខមើលឆ្នាំ1993ក្រោយពីការបោះឆ្នោតដែលយុទ្ធនាការបោះឆ្នោតនឹងធ្វើពីឆ្នាំ92-93យើងឃើញថាប្រជាជនយើងត្រូវបានសមាជិកភាពឃាតករអាយ៉ងធ្វើទុកបុកម្នេញកាប់សម្លាប់អស់មនុស្សជាច្រើនដល់បោះឆ្នោតហើយនៅឆ្នាំ1993គ្រាន់តែរាប់សញ្ញាឆ្នោតហើយដឹងថាវាចាញ់ណាសហាយរបស់អាយ៉ងគឺនរោត្តមសេនុបានឲ្យកូនប្រុសរបស់វាធ្វើអភិគមប្រទេសកម្ពុជាកូនប្រុសរបស់វាឈ្មោះនរោត្តមចក្រពង្សបានធ្វើអភិគមកម្ពុជាបំបែកប្រទេសកម្ពុជាជា2ដោយគម្រាមកំហែងដើម្បីឲ្យអាយ៉ងបានយកលេះមកចូលកាន់អំណាចជាមួយគ្នាអ្នកដែលហេតុចក្រពង្សធ្វើបានពីព្រោះវាមានឪវាជាអ្នកនាំចក្រពង្សដែលវាទៅចូលហ៊ុនសែនពី89ណាពី89វាចូលហ៊ុនសែនរហូតមកមុនគេមុនឯងហើយឆ្នាំ1991កូនស្រីរបស់សេនុនាងបុប្ផានរោត្តមបុប្ផាទេវីក៏ទៅចូលហ៊ុនសែនហើយបកពួកដែលធ្លាប់គ្រប់គ្រងធ្លាប់ប្រណិប័តសេនុទាំងកងបានទៅចូលហ៊ុនសែនតាំងពីឆ្នាំ91មកហើយអ្នកខ្លះក៏នៅធ្វើការជាមួយហ៊ុនសែនហើយពួកអស់នឹងដល់ឆ្នាំ1993មួយចំនួនដូចជានរោត្តមចក្រពង្សជាដើមវាធ្វើអភិគមណាវាធ្វើអភិគមឡើងដើម្បីអ្វីវាធ្វើអភិគមដើម្បីគម្រាមកំហែងបំបែកប្រទេសកម្ពុជាមនុស្សដែលបំបែកប្រទេសកម្ពុជាជា2គឺជាជនក្បត់ជាតិប៉ុន្តែនរោត្តមចក្រពង្សអត់មានទោសទេសពថ្ងៃមានងារជាសម្ដេចទៀតស៊ីប្រាក់ខែរបស់ប្រជារាស្ត្រយើងនឹងឡើងសន្ធឹកសន្ធាប់រស់នៅសុខសប្បាយដោយសារអីដោយសារឪពុករបស់វានឹងជាមេសហាយជាមួយនឹងអាយ៉ងដូច្នេះហើយដល់ឪពុករបស់វាឡើងសោយរាជទៅវាសុំកលុំកូនចៅវាទោះបីខូចខលយ៉ាងណាក៏វាអត់ឲ្យមានទោសដែរឆ្នាំ1994យើងមានបានសពឯណាណាមានបោកក្របបែកលើសមាជគណៈបកលោកតាសើនសានមានរបួសអីជាដើមឆ្នាំ1995-96ក៏យើងអត់បានសុខសន្តិភាពឆ្នាំ97ផ្ទុះអាវុធនៅខែកក្កដាកាប់សម្លាប់មនុស្សឆក់ប្លន់ដុតផ្ទះសំបែងឆេះឡើងសន្ធោសន្ធៅទ្រព្យសម្បត្តិសាធារណៈត្រូវបានឆក់ប្លន់ខូចខាតអស់យ៉ាងច្រើនឆ្នាំ1998មានការបង្ក្រាបបាតកម្មមានការបង្ក្រាបយកឈ្នះមានបិទប្រទេសកម្ពុជាដើម្បីគម្រាមកំហែងយកឈ្នះ
រហូតដល់សហាយរបស់អាយ៉ងនរោត្តមសីហនុនឹងបានដឹកញីប្រស៊ីឈ្មោលបង្កើតរដ្ឋាភិបាលរួមគ្នាតទៅទៀតឆ្នាំ2003អត់មានបានសុខបានសบายទេបង្កើតទៅជាវិបត្តិនយោបាយរហូតដល់វាទៅបង្កើតច្បាប់លើច្បាប់រដ្ឋធម្មនុញ្ញណាបង្កើតច្បាប់លើច្បាប់រដ្ឋធម្មនុញ្ញច្បាប់លើច្បាប់រដ្ឋធម្មនុញ្ញយ៉ាងម៉េចបើច្បាប់រដ្ឋធម្មនុញ្ញគេហៅថាជាច្បាប់កំពូលនៃរដ្ឋទៅហើយណាអាយ៉ងជាមួយនឹងសហាយរបស់អាយ៉ងបានខុបខិតគ្នាបង្កើត additional law to the constitution ហៅថាច្បាប់បន្ថែមលើច្បាប់រដ្ឋធម្មនុញ្ញទាំងកម្រោលអញ្ចឹងគេបំផ្លាញគេវាយប្រហារច្បាប់រដ្ឋធម្មនុញ្ញនៅឆ្នាំ2003ឆ្នាំ2008បានស្ងប់បន្តិចចូលដល់ឆ្នាំ2013លោកអ្នកដឹងហើយមានបញ្ហាកើតឡើងទៀតឆ្នាំ2017យើងឃើញហើយពីខែកញ្ញាមកមានវិបត្តិនយោបាយធ្ងន់ធ្ងរដែលហ៊ុនសែនវាកាច់ចកោតពង្វិលប្រទេសកម្ពុជាទៅស៊ីក្តិលចេកដល់ឆ្នាំ2018ខែមករាយើងនេះសមាជិកភាពតុបជើងក្រែនៅខាងក្រៅបង្កើតចលនាមួយឈ្មោះចលនាសំរងស៊ីដើម្បីបំផ្លាញគណៈបកសង្គ្រោះជាតិតទៅទៀតអញ្ចឹងអ្វីដែលហៅថាសន្តិភាពវាគ្រាន់តែឈប់ច្បាំងគ្នាជាសង្គ្រាមទ្រង់ទ្រាយធំប៉ុន្តែវាច្បាំងគ្នានៅក្នុងភូមិឋាននៅក្នុងឆាកនយោបាយជានិច្ចប្រទេសកម្ពុជាឈ្មោះថាជាប្រទេសមានសន្តិភាពដោយសារអត់សមរភូមិប៉ុន្តែការកាប់សម្លាប់ណាការកាប់សម្លាប់ការកាប់សម្លាប់ការធ្វើទុកបុកម្នេញនៅតែដដែលឥឡូវនេះលោកលឹមចន្ទរាហ្នឹងគាត់សួរថាឮថាខ្ញុំបាទហ្នឹងលួចប្រពន្ធគេតើមែនឬទេខ្ញុំសុំឆ្លៀតឆ្លើយបន្តិចណាទេណាណាលឹមចន្ទរាឧបមាខ្ញុំលួចប្រពន្ធគេតើវាតកតងអីរឿងជាតិជួយឆ្លើយខ្ញុំបន្តិចមើលឧបមាថាខ្ញុំលួចប្រពន្ធគេតើវាតកតងអីនឹងរឿងប្រទេសជាតិយើងហើយតើនរណាដែលដឹងថាខ្ញុំលួចប្រពន្ធគេមិនក៏មិនចាប់ខ្ញុំទៅតើខ្ញុំមានធ្វើអីខុសទេអញ្ចឹងសំណួរសួរទី1បើខ្ញុំលួចប្រពន្ធគេតើវាបំផ្លាញជាតិទេហើយបើលួចប្រពន្ធគេតើវាខុសច្បាប់ទេបើខុសច្បាប់មិនក៏មិនចាប់ខ្ញុំទៅបើខ្ញុំមិនមែនជាមនុស្សល្អទេមិនក៏ខ្ញុំរស់នៅស្រុកអាមេរិកហើយធ្វើការជាមួយរដ្ឋបានហឹមអញ្ចឹងលឹមចន្ទរាបើសិនណាជាអ្នកគ្មានសមត្ថភាពនឹងជជែកជាមួយខ្ញុំរឿងប្រទេសជាតិហើយអ្នកយករឿងហ្នឹងមកមូលបង្កាច់ខ្ញុំឬបង្អាប់ខ្ញុំអ្នកគួរឈប់ទៅយល់នៅពេលព្រោះអ្នកថោកទាបណាស់ពេលដែលនិយាយរឿងប្រទេសជាតិអ្នកយករឿងផ្ទាល់ខ្លួនរបស់ខ្ញុំមកនិយាយប្រឌិតដើម្បីមូលបង្កាច់ខ្ញុំអញ្ចឹងខ្ញុំសួរអ្នកថាបើខ្ញុំលួចប្រពន្ធគេមិនអ្នកមិនចាប់ខ្ញុំអ្នកមិនប្តឹងខ្ញុំអ្នកមានស្អីមកបបួលមកប្តឹងខ្ញុំទៅបើខ្ញុំធ្វើអីខុសច្បាប់ហើយវាតកតងអីនឹងប្រទេសជាតិខ្មែរណាអញ្ចឹងអ្នកយករឿងហ្នឹងមកគ្រាន់តែនិយាយអើឮគេថាអញ្ចឹងឮគេថាចេះតែជឿគេទៅអញ្ចឹងហ៎ឮគេថាហ្នឹងអ្នកណានៅអាមេរិកលោកមានឈ្មោះមាននាមអីត្រឹមត្រូវទេឬក៏លោកលើថាចុះបើសិនជាខ្ញុំធ្វើក្តិតយាយលោកវិញឧទាហរណ៍ថាខ្ញុំចាប់យាយរកលោករំលោភវិញអ្នកនៅអាមេរិកគេនិយាយអញ្ចឹងវិញតើលោកជឿគេដែរឧទាហរណ៍អញ្ចឹងណា
តើលោកជឿទេលោកមានហៅយាយលោកមកសួរទេឧបមាថាខ្ញុំរំលោភយាយលោកវិញដូច្នេះលោកលឺសូគេថាម៉េចអានេះគឺមកពីលោកចង់ឈ្នះហើយលោកអត់មានសមត្ថភាពនិយាយក្នុងរឿងនយោបាយដល់លោកអត់មានសមត្ថភាពនិយាយលោកយករឿងហ្នឹងមកនិយាយដោយសារលោកនៅក្នុងប្រព័ន្ធ Facebook លោកមានសិទ្ធិសេរីភាពលោកលោកយកនាមនេះឥឡូវខ្ញុំសុំសួរលោកតែប៉ុណ្្នឹងណាតើបើខ្ញុំលួចប្រព័ន្ធគេតើវាតាក់ទងអីនឹងរឿងប្រទេសជាតិហើយបើខ្ញុំបានធ្វើខុសម៉េចក៏គេមិនប្តឹងខ្ញុំម៉េចក៏គេមិនចាប់ខ្ញុំអញ្ចឹងបើសិនណាជាគេប្រាប់លោកថាខ្ញុំនឹងបានរំលោភយាយលោកវិញលោកមានតាមដានហើយនៅឬក៏លឺសូគេថាហើយមករឿងខ្ញុំអអញ្ចឹងលោកចន្ទរាឯងដូរប្រធានបាត់បាត់ឃើញទេខ្ញុំកណ្ដសួរប៉ុណ្ណឹងដូរប្រធានបាត់បាត់លោកចន្ទរាឥឡូវងាកទៅសួរខ្ញុំវិញថាខ្ញុំធ្វើអីបានចំពោះជាតិអញ្ចឹងខ្ញុំសូមជំរាបថាលោកកណ្ដមកអញ្ចឹងទេខ្ញុំអាច block លោកចាញ់បានប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនបានដឹងបានឮថារបៀបថោកទាបដែលប្រភេទដូចលោកនឹងណាបើលោកចង់កាន់ជើងពួកទុបជើងក្រែនយោបាយឬក៏លោកចង់កាន់ជើងពួកសហាយនយោបាយឬក៏លោកចង់កាន់ជើងពួកអាយ៉ងនយោបាយឬក៏លោកចង់កាន់ជើងយួនលោកប្រឹងសំដែងនៅសមត្ថភាពរបស់លោកនិយាយមួយខ្ញុំមិនមែនលោកមកវាយក្រោមខ្សែក្រវ៉ាត់ហើយលោកមកចោតអញ្ចឹងឧទាហរណ៍ថាគេនិយាយស្អីលោកលើកសូគេថាអញ្ចឹងទៅអញ្ចឹងបានថាលោកអត់មានសមត្ថភាពអញ្ចឹងណាណាតែខ្ញុំចង់ឲ្យបងប្អូនដឹងទេនៅក្នុងពេលដែលយើងនិយាយអំពីរឿងប្រទេសជាតិណាមនុស្សតែងតែយករឿងឯកជនមូលបង្កាច់យកមកនិយាយដើម្បីសំអប់ដើម្បីឲ្យយើងអាម៉ាស់ខ្ញុំជេមសុកអត់អាម៉ាស់ទេនេះឈ្មោះជេមសុកមើលមុខឲ្យច្បាស់ខ្ញុំរស់នៅក្នុងសហរដ្ឋអាមេរិកជាពលរដ្ឋស្របច្បាប់កញ្ញៅដៃខ្ញុំមាន criminal check តាមទៅហើយខ្ញុំធ្វើការយកប្រាក់ចំណូលឲ្យរដ្ឋទៀតរៀងរាល់ថ្ងៃខ្ញុំមានការឆែកឆេរពីសហព័ន្ធដូច្នេះបើសិនណាជាអស់លោកណាយល់ឃើញថាខ្ញុំនឹងខុសអញ្ចឹងលោកអ្នកប្តឹងខ្ញុំទៅណាអឺតាមដានយូរហើយមិនក៏និយាយខុសលឹមចន្ទរាអញ្ចឹងឈប់និយាយទៅបើសិនជាមិនឈប់និយាយទេខ្ញុំក៏មិនដឹងធ្វើម៉េចពេលព្រោះសុំបីតារូបលោកក៏លោកអត់ហ៊ានដាក់ផងអញ្ចឹងខ្ញុំក៏មិនអាចបិទមាត់លោកបានប៉ុន្តែខ្ញុំក៏នៅចង់ឲ្យបងប្អូនយល់ឲ្យបានច្បាស់លាស់ថាបើខ្ញុំទៅលួចប្រពន្ធគេតើវាប៉ះពាល់អីនឹងបញ្ហាជាតិណាតើវាប៉ះពាល់អីនឹងបញ្ហាជាតិដែលកំពុងតែនិយាយរឿងប្រទេសជាតិនេះវាប៉ះពាល់អីណាបើខ្ញុំលួចប្រពន្ធគេវាប៉ះពាល់ស្អីអាហ្នឹងមួយមួយទៀតនរណាដែលយល់ឃើញថាខ្ញុំលួចប្រពន្ធគេហើយខុសនោះមិនក៏មិនប្តឹងខ្ញុំទៅតាំងម្ចាស់ខ្លួនផងខ្ញុំសូមនិយាយប្រាប់ផងតាំងម្ចាស់ខ្លួនផងឧទាហរណ៍ថាខ្ញុំទៅលួចប្រពន្ធលោកកមិនក៏មិនប្របួលលោកកនោះមកប្តឹងខ្ញុំទៅខ្ញុំនៅអាមេរិកណាខ្ញុំមិនមែននៅជាមួយហ៊ុនសែនមានអង្គរៈណាមិនក៏មិនប្តឹងខ្ញុំទៅមិនក៏មកតវ៉ាខ្ញុំចំមុខទៅហើយរួមទាំងលោកផងមកទៅ
ណាណាអើយលោកចន្ទរាហើយចង់លោកជាប្រិយមិត្តឬមិនប្រិយមិត្តខ្ញុំអត់ខ្វល់ទេអានឹងខួរក្បាលលោកឯងប៉ុន្តែខ្ញុំកណ្ដាសួរទី1ខ្ញុំលួចប្រពន្ធគេហ្នឹងតើវាតាក់តងអីនឹងប្រទេសកម្ពុជាហើយបើខ្ញុំលួចប្រពន្ធគេហើយលោកដឹងច្បាស់ហ្នឹងមិនក៏មិននាំប្តីគេហ្នឹងមកប្តឹងខ្ញុំទៅបុរសដែលជាប្តីគេដែលថាមានប្រពន្ធគេហ្នឹងណាមកប្តឹងខ្ញុំទៅមកជួបខ្ញុំមើលខ្ញុំមានរត់ទៅណាដូច្នេះហើយកុំនិយាយមូលបង្កាច់ខ្ញុំណាកុំនិយាយមូលបង្កាច់ខ្ញុំមកជួបខ្ញុំទៅដឹងគ្នាហើយណាណាជាពិសេសណាដំបងដៃបំផុតណាគណៈបកសំរាំងស៊ីណាបកកើតពាក្យអាចារ្យរាមនឹងណារហូតដល់មនុស្សដែលបកកើតពាក្យអាចារ្យរាមនឹងអត់មានអាណាមួយចេញមុខមកទេខ្ញុំប្រាប់រាប់ឆ្នាំមករឿងហ្នឹងណាអញ្ចឹងខ្ញុំសុំឲ្យយល់សុំឲ្យយល់ឲ្យច្បាស់រឿងហ្នឹងវាអត់មានតាក់ទងនឹងរឿងប្រទេសជាតិទេណាអញ្ចឹងយើងបន្តទៅទៀតណាយើងបន្តទៀតលោកអ្នកដែលខ្ញុំផ្អាកឲ្យនិយាយជាមួយលោកចន្ទរាហ្នឹងណាពេលព្រោះចង់ឲ្យលោកអ្នកបានយល់ផងថាកុំស្មានតែចេមសុកហ្នឹងចេញមកនិយាយអញ្ចឹងឲ្យមកយករឿងហ្នឹងមកនិយាយឲ្យធ្វើឲ្យចេមសុកខ្លាចណាចេមសុកអៀនឬក៏ចេមសុកខ្មាស់ណាចេមសុកអត់ខ្លាចអត់អៀនអត់ខ្មាស់ទេអូយលោកចន្ទរាខ្ញុំហ៊ានអួតខ្ញុំហ៊ានអួតចំពោះមុខលោកបើលោកសឿងលោកហៅអាអ្នកដែលគេថាខ្ញុំលួចប្រពន្ធគេនឹងមកជួបខ្ញុំមើលណាខ្ញុំចង់ជួបវាដល់ហើយពីព្រោះខ្សែដែលគ្រប់គ្រងគណៈបកសំរាំងស៊ីសិតតលេងខ្ញុំធុនហ្នឹងមិនមែនតែលើកទី1ទេយូរឆ្នាំហើយអូខេ10ឆ្នាំហើយលោកកុំច្រឡំមិនមែនលោកជាមនុស្សទី1ដែលមកចោទខ្ញុំទេមានច្រើនដងហើយអញ្ជើញមកទាំងភ្នែនមកដើម្បីឲ្យបានដោះស្រាយគ្នាកុំនិយាយនយោបាយមិនឈ្នះខ្ញុំប្រើអាបច្ចេកទេសថោកទាបណាវាថោកដល់មេលោកណាវាថោកដល់បុគ្គលដែលលោកថាអីជនប្រជាធិបតេយ្យអីណាវាថោកថោកយ៉ាងម៉េចពីព្រោះបើអស់លោកមានសមត្ថភាពមកនិយាយជាមួយខ្ញុំអឥឡូវលោកថាខ្ញុំជេរទៀតលោកចន្ទរាថាខ្ញុំជេរទៀតណាថាខ្ញុំជេរស្ត្រីទៀតអញ្ចឹងលោកផ្លាស់ប្ដូរតែរហូតហ្នឹងអញ្ចឹងខ្ញុំឈប់និយាយហើយខ្ញុំបន្តទៅមុខទៀតហើយណាខ្ញុំបន្តទៅមុខទៀតរឿងប្រទេសជាតិព្រោះលោកដូរប្រធានបាត់រហូតអញ្ចឹងខ្ញុំតាមមិនទាន់នេះអូខេណាអញ្ចឹងលោកអ្នកត្រូវយល់បញ្ហារបស់ប្រទេសជាតិយើងធំជាងគេគឺយួនបន្ទាប់ពីយួនមកគឺអាយ៉ងបន្ទាប់ពីអាយ៉ងមកគឺសហាយរបស់អាយ៉ងបន្ទាប់ពីសហាយរបស់អាយ៉ងមកគឺអ្នកទុកជើងក្រែឲ្យអាយ៉ងអញ្ចឹងយើងតាមដានមើលយើងតាមដានមើលឲ្យច្បាស់ហើយយើងយល់អំពីបញ្ហាយើងសិក្សាអំពីបញ្ហាអញ្ចឹងហ៊ុនសែនគាត់និយាយអំពីសន្តិភាពខ្ញុំបានជម្រាបហើយណាទេណាឆ្នាំ1993គាត់ណបោះឆ្នោតឲ្យភ្លាមណាសីហនុដែលជាសហាយជាមួយហ៊ុនសែនឲ្យកូនឈ្មោះនរោត្តមចក្រពង្សធ្វើអបគមបំបែកប្រទេសកម្ពុជាឆ្នាំ1994បោកក្របបែកលើសមាជគណៈបកលុកតាសឿនសានធ្វើឲ្យមានរបួសណាឆ្នាំ1995 96មានបញ្ហា
ដេញប្រផាត់ចាស់ប្រភីងមិនឈប់រហូតដល់97ផ្ទុះអាវុធស្លាប់អស់មនុស្សរាប់ពាន់អ្នកបាត់ផ្ទះឆេះផ្ទះទ្រព្យសម្បត្តិសាធារណៈត្រូវគេឆក់ប្លន់ឆ្នាំ1998បង្ក្រាបការតវ៉ាផ្នែកបោះឆ្នោតប្រជាធិបតេយ្យបំបិតស្រុកគម្រាមកំហែងគេបង្កើតការសហាយស្មន់នយោបាយតទៅទៀតឆ្នាំ2003ណាធ្វើច្បាប់បន្ថែមលើរដ្ឋធម្មនុញ្ញដើម្បីបំផ្លាញសុពលភាពរដ្ឋធម្មនុញ្ញឆ្នាំ2008ស្ងប់បានបន្តិចដល់ឆ្នាំ2013បង្កើតបញ្ហាបលិនបលំសិលឹកឆ្នោតគណៈបកសង្គ្រោះជាតិត្រូវឈ្នះមិនបានឈ្នះរហូតដល់មានតវ៉ាគ្នាឆ្នាំ2017ចាប់មេគណៈបកដ៏ធំជាងគេនៅក្នុងប្រទេសកម្ពុជាគឺលោកកឹមសុខាណាចាប់មេគណៈបកប្រឆាំងធំជាងគេឈ្មោះលោកកឹមសុខាដាក់គុកដោយកំរោលរំលោភអភ័យឯកសិទ្ធិរំលោភសិទ្ធិរបស់ពលរដ្ឋខ្មែរបំផ្លាញរដ្ឋធម្មនុញ្ញក្រោយមកទៅប្លន់អាសនៈគេបំផ្លាញប្រជាធិបតេយ្យបំបិទសិទ្ធិសេរីភាពនិងសង្គមស៊ីវិលនៅប្រទេសកម្ពុជាដល់ឆ្នាំ2018មានសមាជិកភាពនៅក្រៅស្រុកបង្កើតចលនាដើម្បីបំផ្លាញគណៈបកសង្គ្រោះជាតិចុងក្រោយទៅទៀតប្រទេសកម្ពុជាមានសន្តិភាពតែអត់សមរភូមិច្បាំងនិងកភ្លើងប៉ុន្តែការធ្វើទុកបុកម្នេញចំពោះប្រជាជនខ្មែរមានដដែលណាការធ្វើទុកបុកម្នេញគឺមានអត់ចេះចប់ត្រង់នេះហើយដែលខ្ញុំជេមសុកនឹងទៅនឹងចាញ់មុខមកនិយាយរឿងនយោបាយខ្លះពីព្រោះនឹកឃើញវាធុញទ្រាន់ពេកដែលបដាយឲ្យអ្នកនយោបាយនឹងដោយសង្ឃឹមខ្ញុំបាទសង្ឃឹមតាំងពីឆ្នាំ1993មកខ្ញុំបាទសង្ឃឹមខ្ញុំបាទសង្ឃឹមយ៉ាងម៉េចខ្ញុំបាទសង្ឃឹមថាអ្នកនយោបាយទុបបីពុកអលួយខ្លះក៏មិនអីដែរឲ្យតែបានជួយប្រទេសជាតិប៉ុន្តែឥឡូវនេះឃើញអស់ហើយឃើញគ្រប់កលាអស់ហើយខ្ញុំបាទជេមសុកនឹងក៏ចាញ់មកនិយាយប្រាប់បងប្អូនហើយគ្មានខ្ញុំប្រាប់ខ្ញុំប្រើពាក្យអក្រក់បន្តិចចុះខ្ញុំប្រើពាក្យអក្រក់បន្តិចចុះណាបងប្អូនណាខ្ញុំសុំទោសណាស់ទេណាប្រើពាក្យអក្រក់បន្តិចចុះតាំងពីខ្ញុំជេមសុកចាញ់បកស្រាយរឿងនយោបាយផ្ទៃក្នុងរបស់ប្រទេសកម្ពុជាមកគ្មានអាឆ្កែណាហ៊ានតវ៉ាខ្ញុំទេមានតែពួកអាឆ្កែនឹងវាបញ្ជូនឆ្កែឲ្យមកខំខ្ញុំក្រោមខ្សែក្រវ៉ាត់មិនបានជាគេចូលចិត្តខំខ្ញុំក្រោមខ្សែក្រវ៉ាត់មិនបានគ្មាននរណាមួយមានសមត្ថភាពមកតវ៉ារឿងនយោបាយជាមួយខ្ញុំពីព្រោះអីបងប្អូនពីព្រោះវាអាក្រក់វាស្មោកគ្រោកបងប្អូនវាខឹងនឹងខ្ញុំណាស់ណាណាអាយ៉ងខឹងខ្ញុំតិចទេណាសហាយរបស់អាយ៉ងខឹងខ្ញុំសម្បើមណាស់ពីព្រោះវាវះនៅស៊ីចុកបុកតាពីលើខ្នងប្រជាជនខ្មែរដោយសារលុយកាក់ញើសឈាមប្រជាជនខ្មែរហើយវាធ្វើមុខថាវាមនុស្សល្អវាចង្អុលថាអាយ៉ងនឹងក្បត់ជាតិអាយ៉ងនឹងខុសប៉ុន្តែអាយ៉ងនឹងជាអ្នកចិញ្ចឹមក្បាលវាបើអញ្ចឹងទៅពួកសហាយស្មន់ជាមួយអាយ៉ងវាខឹងខ្ញុំណាស់បន្ទាប់មកទៀតដឹងអាអ្នកខឹងខ្ញុំខ្លាំងជាងគេស្អីទេគឺកំពូចពួកអាអ្នកទប់ជើងក្រែឲ្យអាយ៉ងកំពូចពួកអាអ្នកទប់ជើងក្រែឲ្យអាយ៉ងនឹងណាវាបោកយើង25ឆ្នាំហើយវាថាវាអ្នកស្នេហាជាតិវាអ្នកប្រជាធិបតេយ្យវាមនុស្សល្អល្អាចដល់ពេលខ្ញុំវែកមុខជូនបងប្អូនមើលថាវាល្អត្រង់ណា
បងប្អូនឃើញបងប្អូនយល់វាខឹងខ្លាំងណាស់ណាណាវាត្រូវឲ្យអាសមាសភាពរបស់វានឹងមកវាយប្រហារខ្ញុំនឹងវាមកតវ៉ានយោបាយវាមិនឈ្នះវានិយាយរឿងនយោបាយការពីមេវាមិនបានបងប្អូនយល់ទេវាអត់មានសមត្ថភាពហើយវាអត់មានស្អីមកការពីដល់អញ្ចឹងវាត្រូវបង្កើតរឿងដើម្បីវាយក្រោមខ្សែក្រវ៉ាត់ដើម្បីឲ្យខ្ញុំនឹងដូចថាវានឹកឃើញថាខ្ញុំនឹងវាអាចមានចំណុចខ្សោយអីចឹងទៅញាក់វាខ្លាចវាអញើតវាអូម៉ានេះអាចេមសុកនឹងលួចប្រពន្ធគេបាននេះអាចេមសុកនឹងចេះចូលសេប៉េប៉េបានទេអាចេមសុកនឹងដើរជាមួយហុកឡងឌីបានទេអាចេមសុកជាមួយអុចបរិទ្ធបានទេអាចេមសុកចេះចុះដើម្បីអីខ្លាចលោកខ្ញុំមានចំណុចខ្សោយខ្ញុំដកថយដើម្បីមេវាបានទៅទប់ជើងគ្រែទៀតមានឯណាបងប្អូនហើយចេមសុកចង់ស្រាតខោទៀះកាប៉េះកាគូតឲ្យវាមើលខ្ញុំប្រាប់ណាកុំតា Facebook គេហាមទេកុំអីខ្ញុំស្រាតខោហើយខ្ញុំយកពងក្ដោខ្ញុំលលោះឲ្យវាមើលទៀតពួកអាដែងអស់ហ្នឹងខ្ញុំគ្មានអីលាក់ទេខ្ញុំគ្មានអីត្រូវខ្លាចពីព្រោះខ្ញុំមិនមែនជាមនុស្សល្អល្អាចអីណាណាទេកាគូតខ្ញុំក៏មានកើតស្រែងខ្លះដែរប៉ុន្តែខ្ញុំមិនដែលបំផ្លាញប្រទេសជាតិខ្ញុំមិនដែលបំផ្លាញខ្មែរខ្ញុំមិនដែលធ្វើបាបម្ដាយខ្ញុំខ្ញុំមិនដែលបានផិតក្បត់ប្រឆាំងនឹងប្រជាជាតិខ្ញុំដូច្នេះខ្ញុំក្រាន់បើជាងពួកអាដែងអស់នឹងឆ្ងាយណាបងប្អូនអញ្ចឹងហើយបានខ្ញុំប្រាប់តែកុំតែ Facebook គេមិនអោយទេកុំអីទេខ្ញុំស្រាតខោហើយខ្ញុំអាលោះពងខ្ញុំឲ្យមើលទៀតកុំស្មានតែឯងមកវាយក្រោមខ្សែក្រវ៉ាត់នឹងចេមសុកដកថយតឹងអានាងតឹងអានាងមិនដកថយទេមិនបានមិនដកថយពីព្រោះចេមសុកអត់មានអីលាក់ទេជីវិតរបស់ចេមសុករៀបការប្រមាណដងក៏ប្រាប់ចេមសុកធ្វើការអីក៏ប្រាប់ចេមសុកមានបញ្ហាអីដែលត្រូវភ័យពេកណាចេមសុកមានធ្វើចោលណាបើធ្វើចោលប៉លីសចាប់ហើយអញ្ចឹងវាអត់មានដូច្នេះចេមសុកគឺជាមនុស្សបឋមជនធម្មតាហើយអារឿងជេអាណាមចេះជេមើលខ្ញុំសួរបងប្អូន500នាក់នៅក្នុងបន្ទប់នេះអ្នកណាមចេះជេបងប្អូនមានតន់បានត្រាស់ទៅជាព្រះអរហន្តឯណាមិនចេះជេនោះមិនចឹងហើយខ្ញុំជេផងម្បាននេះណាបើខ្ញុំមិនទាន់បួសកាន់សិក្ខាបទ227ផងហើយខ្ញុំមានបានសម្រេចសោតាអនាគាសកតាព្រះអរហន្តផលអីខ្ញុំមានបញ្ហាអីអញ្ចឹងហើយខ្ញុំអត់មានទៅភ័យអីទេខ្ញុំគ្រាន់តែយករឿងមួយដែលបញ្ជាក់ជូនបងប្អូនថាខ្ញុំចេមសុកនោះអត់បានបំផ្លាញជាតិទេអត់បាននាំបរទេសឲ្យមកសម្លាប់ជាតិឯងទេអត់បានសហាយស្មន់ជាមួយអាយ៉ងទេអត់បានទប់ជើងក្រែអាយ៉ងទេដូច្នេះអាពួកសហាយនិងអាយ៉ងវាខឹងអើយខឹងចំណែកអាពួកទប់ជើងក្រែណាវារស់ស៊ី25ឆ្នាំបងប្អូនវារស់ស៊ី25ឆ្នាំ25ឆ្នាំនៅក្នុងឆាកនយោបាយខ្មែរណាណាណាអើយលឹមចន្ទរាកំពុងរកនឹងអត់បានការអីទេចាំរកឲ្យបានសិនចាំរកឲ្យបានសិនចាំយកមកបង្ហាញអូខេអាកំពុងរកនឹងឯងយូរហើយ25ឆ្នាំហើយណាដូចពួកអាទប់ជើងក្រែអញ្ចឹងវាកំពុងរកអំពើក្បត់របស់ហ៊ុនសែនប៉ុន្តែទីបំផុតវាទៅសេសវត្តទៅសុំទោសហ៊ុនសែន
វាវាយក្បិនចូលសភាជាមួយហ៊ុនសែនវាទៅស៊ីបាយជាមួយហ៊ុនសែនវាទៅរែងកជាមួយហ៊ុនសែនវាទៅដើរលេងជាមួយហ៊ុនសែនវាតាមដានស៊ើបអង្កេតអំពើក្បត់របស់ហ៊ុនសែន25ឆ្នាំទីបំផុតប្រជាជនខ្មែរឃើញវាទៅឈរទប់ជើងក្រែឲ្យហ៊ុនសែនដូច្នេះហើយចាំរកផោះតាងឃើញអំពីចេមសុខក្បត់ជាតិនឹងយកមកផ្សាយខ្លួនឯងទៅកុំប្រាប់គេអូខេរកឲ្យឃើញមកតែខ្ញុំបានធ្វើអីខុសចំពោះប្រជាជាតិខ្ញុំណាកុំនិយាយស្អុយមាត់ណាពេលព្រោះអារឿងនិយាយនឹងអត់បានការអីទេរកចេញមកដូចខ្ញុំនឹងខ្ញុំរៀបចំឲ្យសពចប់អញ្ចឹងអាហ្នឹងឲ្យយល់ណាទេណាឲ្យយល់ណាបាទមិនបាច់ស្ដាយទេទៅជប់យកមកវិញមកទៅជប់យកមកវិញមកកុំស្ដាយណាខ្ញុំវទៅចុះហើយឲ្យមានតម្លៃក្នុងខ្លួនឯងកុំវាយខ្ញុំក្រោមខ្សែក្រវ៉ាត់ឲ្យសោះណាកុំតែ Facebook គេហាមឯងកុំអីខ្ញុំលលាស់ពងក្ដោដាក់លោកឯងមើលទៀតពីព្រោះខ្ញុំអត់មានអីលាក់ទេជីវិតខ្ញុំមិនល្អណាស់ណាទេប៉ុន្តែខ្ញុំអត់បានបំផ្លាញជាតិទេតែយល់ឲ្យច្បាស់ក្នុងចំណុចហ្នឹងអញ្ចឹងលោកអ្នកត្រូវយល់វាខឹងខ្លាំងណាស់សពថ្ងៃដឹងវាខឹងយ៉ាងម៉េចទេពីព្រោះមេវាហ្នឹងណាល្បីយូរហើយមេវាល្បីយូរហើយ25ឆ្នាំដែលមេវាឡើងកោតយូរហើយទើបតែឆ្នាំ2017 2018នេះទេដែលមានមនុស្សម្នាក់ឈ្មោះចេមសុកហ្នឹងហ៊ានវាយវាអចំឲ្យវាបៃសាយាមោម្ដងពីព្រោះមកពីអីបានថានេះខ្ញុំធុញបងប្អូនខ្ញុំធុញណាស់អាពួកអភិជនខ្ញុំធុញណាស់ពួកអាលោកធំទំនើងខ្ញុំធុញមែនតែន25ឆ្នាំហើយវាមានណា25ឆ្នាំហើយវាមានកិច្ចកលរបស់វាបោកប្រាស់ប្រជាជនយើងសិតតែវាបាជាធិបតីស្អីណាឥឡូវនឹងដឹងមិនទេបងប្អូនលោកលឹមកំយ៉ាណាលោកលឹមកំយ៉ាដែលជាតំណាងរាស្ត្រម្នាក់គាត់បានលើករឿងមកនិយាយណាវាបញ្ជូនស្រីស្រីឲ្យទៅជេរគាត់ហើយវាហ៊ានហៅគាត់ថាមនុស្សសម្រាមណាពីព្រោះតែប៉ះពាល់ដល់មេវាណាមេវាប្រព្រឹត្តនៅអំពើសម្រាមវាអត់ហ៊ានទទួលស្គាល់ទេវាទៅជេរលោកលឹមកំយ៉ាណាវាជេរលោកលឹមកំយ៉ាសពគ្រប់វាជេរសពគ្រប់ណាចំណែកខ្ញុំវាធ្វើម៉េចខ្ញុំក៏មិនកើតដែរព្រោះខ្ញុំប្រជាជនធម្មតាខ្ញុំអត់បានទៅទប់ឆ្នាំងបាយឬក៏ទៅលិតជើងហ៊ុនសែនទេណាដូច្នេះវាចោតខ្ញុំអស់មួយសាពីឆ្នាំ2017មកវាចោតខ្ញុំខ្ញុំដើរជាមួយអ៊ុតបរិទ្ធខ្ញុំដើរជាមួយហុកឡងឌីខ្ញុំជាចារកិច្ចរបស់ហ៊ុនសែនវាចោតខ្ញុំមិនម៉េចទៅវាមិនរួចពីព្រោះខ្ញុំវាមិនដែលបានទៅស្រុកខ្មែរតែអែបអបជាមួយហ៊ុនសែននោះណាណាសពថ្ងៃនេះខ្ញុំនៅនិយាយទៀតបើសិនជាបងប្អូនណាបានរូបថតពិតប្រកបត្រឹមត្រូវថាខ្ញុំទៅអង្គុយជាមួយហ៊ុនម៉ាណែតផឹកស្រានៅក្នុងស្រុកខ្មែរឬក៏ទៅជួបហ៊ុនសែនឬក៏ទៅជួបមន្ត្រីជាន់ខ្ពស់អីរបស់ CPP មកសន្លឹកខ្ញុំឲ្យ10,000ខ្ញុំរើសកប៉ុងបានខ្ញុំសុំជូន10,000ណាវាអាចចោតប្រកាន់ខ្ញុំបានរឿងខ្ញុំប្រស្រ័យតាក់ទងនៅសហរដ្ឋអាមេរិកប៉ុន្តែខ្ញុំគ្មាន
ការប្រស្រ័យតាក់ទងអំពើអីមួយដល់លាមកនៅក្នុងស្រុកខ្មែរទេនាងសម្អាតជុនណែខំប្រឹងនិយាយថាខ្ញុំនឹងមានមុខរបរធំណាស់ជាមួយអាហ៊ុនសែនខ្ញុំប្រាប់ទៅឲ្យតែមានវិក័យប័ត្រថាខ្ញុំរស់ស៊ីជាមួយអាហ៊ុនសែនតែ1ដុល្លារទេខ្ញុំជូន10000កុំនិយាយមូលបង្កាយខ្ញុំយកផោះតាងឲ្យជាក់ច្បាស់ដើម្បីជា authentic មួយមកដែលអាចបញ្ជាក់បានច្បាស់កុំថាឡើយខ្ញុំមានមុខរបរជាមួយអាហ៊ុនសែនរាប់លានសូម្បីតែមួយរៀលខ្ញុំឲ្យ10000វិញខ្ញុំអត់ដែរមានទេខ្ញុំរើកប៉ុងខ្ញុំមានលុយឯណាទៅរស់ស៊ីមកហ៊ុនសែនបន្ទាប់មកទៀតត្រូវដឹងប៉ាសពតខ្ញុំខ្ញុំតប៉ាសពតសហរដ្ឋអាមេរិកអាប៉ាសពតចាស់ខ្ញុំទុកនៅសប្តាហ៍ថ្ងៃបើមានអាណាជើងល្អដែលចេះតែមូលបង្កាយខ្ញុំហើយហិនធ្វើ show hand ទេឲ្យលុយខ្ញុំមកខ្ញុំបើកប៉ាសពតខ្ញុំឲ្យមើលឲ្យខ្ញុំ50000មកណាឲ្យខ្ញុំ50000មកខ្ញុំបើកប៉ាសពតឲ្យមើលមួយទល់មួយបើសញ្ញាប៉ាសពតខ្ញុំមានវ៉ៃត្រាចូលស្រុកខ្មែរច្រើនដងអានឹងខ្ញុំឲ្យ50000វិញប៉ុន្តែបើខ្ញុំអត់មានដំណើរទៅស្រុកខ្មែរប្រេះផ្ដាស់ទេអ្នកឯងឲ្យខ្ញុំ50000កុំឲ្យវាខាតពេលខ្ញុំបើកប៉ាសពតខ្ញុំជូនប៉ាសពតអាមេរិកមានអាយុកាល10ឆ្នាំក្នុងរយៈពេល20ឆ្នាំដែលខ្ញុំដែលចាប់ពីឆ្នាំក្នុង20ឆ្នាំដែលប្រទេសកម្ពុជាចាប់ដើមបើកបើសញ្ញាប៉ាសពតរបស់ James Sockមានដំណើរទៅកាន់ប្រទេសកម្ពុជាញយដងហើយមិនអាចបញ្យលបានអានឹងខ្ញុំជូន50000ប៉ុន្តែបើសិនជាអ្នកឯងហ៊ានដាក់50000នៅមុខខ្ញុំហើយខ្ញុំបើកសញ្ញាប៉ាសពតឲ្យមើលបើខ្ញុំអត់បានធ្វើដោយអ្នកឯងចោតទេអ្នកឯងឲ្យខ្ញុំ50000ខ្ញុំយកតែ50000ទេនឹងខ្ញុំសុំជម្រាបខ្ញុំនិយាយលេងណាឲ្យស្ដាប់ណាណាអានឹងនឹងខ្ញុំសុំជម្រាបណាប៉ាសពតអាមេរិកមានប៉ាសពត10ឆ្នាំម្ដងហើយអាសញ្ញាប៉ាសពតកាលណាយើងចេញចូលស្រុកខ្មែរមិនវាយវាយវីសាមិនវាយ entry and exit ណាខ្ញុំសុំជូនប៉ុនដាក់50000ឲ្យខ្ញុំសិនខ្ញុំបើកមួយសញ្ញាម្ដងបើសិនណាជាហេថ្លៃហ្មង50000ទិញឡានបានមួយជីសណាកុំនិយាយលេងកុំឲ្យពួកអាថោកអស់ហ្នឹងវាមកចោតយើងណាខ្ញុំអត់មានដែលតាក់ទងរឿងហ្នឹងដូច្នេះខ្ញុំទាលុយអញ្ចឹងហើយប៉ុន្តែខ្ញុំមិនអាចឲ្យបងប្អូនមើលសញ្ញាប៉ាសពតខ្ញុំជាសាធារណៈទេពីព្រោះអាហ្នឹងវាជា private property របស់ខ្ញុំប៉ុន្តែបើអ្នកណាហ៊ានចោតខ្ញុំដាក់50000មកបើកមួយសន្លឹកម្ដងបើសិនណាជាមានវាយ visa ផ្ដេសផ្ដាសចូលស្រុកខ្មែរអាហ្នឹងគឺខ្ញុំទៅតាក់ទងនឹងអាហ៊ុនសែនមែនខ្ញុំឲ្យ50000ណាអញ្ចឹងសូមបញ្ជាក់ថា James Sock គឺអញ្ចឹងអានឹងគឺលក្ខណៈអញ្ចឹងលោកអ្នកត្រូវយល់ថាវាខឹងសម្បើមណាស់តាមពិតណាអាយ៉ងអត់សូវខឹងទេមិនបានអាយ៉ងអត់សូវខឹងព្រោះអាយ៉ងច្វាយលើពួកវាអាយ៉ងច្វាយលើពួកវាអត់សូវខឹងទេណាអត់សូវខឹងទេព្រោះអាយ៉ងវាទទួលកាន់អំណាចសពគ្រប់ហើយវារឿងអីវាត្រូវខឹងដែលវាខឹងជាងគេនឹងគឺពួកសហាយហើយនឹងពួកតុបជើងក្រែមិនបានពួកតុបជើងក្រែនឹងពួកសហាយនឹងវាខឹងមិនបានវាខឹងពីព្រោះវាបាត់លៀបបងប្អូនត្រូវយល់វាបាត់លៀបមកបងប្អូនវាបាត់លៀបឥឡូវនេះប្រជាជនយើងចាប់ផ្ដើមឆ្លាតជាងមុនណាប្រជាជនយើងឥឡូវចាប់ផ្ដើមឆ្លាតជាងមុនណាបងប្អូនប្រជាជនយើងឥឡូវចាប់ផ្ដើមឆ្លាតជាងមុនដូច្នេះសហាយរបស់អាយ៉ងវារស់ស៊ីអត់បានទេតែថ្ងៃមុខ
ប្រជាប្រិយភាពវាត្រូវធ្លាក់ចុះពីព្រោះមហាជនខ្មែរយល់ពីពុទ្ធបុត្រអាក្រក់របស់វាអាអ្នកទុកជើងក្រែឲ្យអាយ៉ងក៏វាខឹងដែរពីព្រោះវាដាច់លៀបបងប្អូនមើលវាចង់ដឹកនាំបងប្អូនឲ្យទៅចូលអន្តៈហ៊ុនសែនដល់ពេលយើងនាំគ្នានិយាយអញ្ចឹងទៅណាប្រជាជនអត់ចូលទេសមាជិកនៅក្នុងស្រុកប្រជាជនអត់ជឿវាទេបងប្អូនបើប្រជាជនអត់ជឿវាណាថ្ងៃក្រោយវារោស៊ីលែងបានណាបងប្អូនវារោស៊ីលែងបានបើវារោស៊ីលែងបានរឿងអីអាយ៉ងអាយ៉ងហៅវាមករោស៊ីជាមួយអាយ៉ងហៅវាមករោស៊ីជាមួយពីព្រោះវាបោកប្រជាជននៅក្រៅស្រុកបានណាវាបោកប្រជាជននៅក្រៅស្រុកបានណាវាបោកប្រជាជននៅក្នុងស្រុកបានហើយចុះបើវាបោកអត់បានណាអាយ៉ងឈប់ប្រើវាហើយណា the puppet does not employ them អត់ទេណាបងប្អូនត្រូវយល់ដូច្នេះហើយខ្ញុំធ្វើកិច្ចការដើម្បីមេត្តាភូមិគឺអញ្ចឹងឲ្យប្រជាជនលោករើសមេដឹកនាំឲ្យបានច្បាស់លាស់កុំឲ្យវាមកបោកទៀតបានណាល្មមហើយ25ឆ្នាំល្មមហើយអញ្ចឹងវាខឹងណាស់ណាបងប្អូនវាខឹងណាស់ណាវាដាច់លៀបវាណាវាមានដីមានធ្លីមានវិឡាវាមានធនធានវានៅស្រុកខ្មែរវា lost credibility ហ៊ុនសែន does not employ them ហ៊ុនសែន only employ them when they can cheat Cambodian people ហ៊ុនសែនក៏អាចប្រើប្រាស់អាសហាយស្មន់ហើយនឹងអាពួកទប់ជើងក្រែនឹងបានវាទាល់តែអាអ្នកទប់ជើងក្រែនឹងវានៅមានប្រជាប្រិយភាពកាលណាប្រជាជនយល់អាយ៉ងលែងប្រើបានហើយណាហើយបន្តមកទៀតខ្ញុំសុំនិយាយពាក្យមួយម៉ាត់សលឹកបៀរបស់ហ៊ុនសែនមានតែ2ទេបើយើងធ្វើម៉េចបំផ្លាញអាសលឹកបៀរនឹងចោលហ៊ុនសែនលែងមានសលឹកបៀរលែងហើយប្រជាជនខ្មែរឃើញហ៊ុនសែនច្បាស់ហើយហ៊ុនសែនគឺជាប្រឡងស៊ីបតែមួយទេដែលប្រជាជនត្រូវតវ៉ាជាមួយ Do you understand this is a political tactic to isolate them នេះគឺជាលក្ខណៈមួយដើម្បីធ្វើ isolation ណាពីព្រោះសប្តាហ៍ថ្ងៃបងប្អូននៅរេរានៅចាំនៅនឹកឃើញថាប្រទេសកម្ពុជានឹងមានពួកជ្រូកវាមកជួយប្រទេសកម្ពុជានឹងមានពួកអាតុបជើងក្រែមកជួយប្រទេសកម្ពុជានឹងមានប្របាក់ធំមឹកប្របឹកភ្នែកឯមកជួយប៉ុន្តែពេលប្រជាជនឃើញច្បាស់ប្រជាជនចាប់ផ្ដើមចង្អុលថាណែអញអត់ទៅតាមហ្នឹងទេពីព្រោះហ្នឹងគឺជាអ្នកទប់ជើងក្រែអញអត់ទៅតាមហ្នឹងទេពីព្រោះហ្នឹងជាសត្វជ្រូកអញអត់ដើរតាមហ្នឹងទេអញឈប់ជឿហ្នឹងហើយព្រោះហ្នឹងសាហាយពេលហ្នឹងហ៊ុនសែនអត់មានសិលឹកបៀបងប្អូនហ៊ុនសែនសងថ្ងៃមានសិលឹកបៀដោយសាររឿងហ្នឹងហើយចំណាយអគណៈបកអង្កាច់អង្កោចដោយអគណៈបកយុវជនណាអគណៈបកអង្កាច់អង្កោចយើងងាយមើលយើងមានបោះឆ្នោតឲ្យវាណាយើងមានគ្រប់គ្រងវាទៀតណាណាគេហៅអាគណៈបក5000ណាបងប្អូនអាគណៈបក5000ដុល្លារគេឲ្យ5000ដុល្លារអញ្ចឹងធ្វើគណៈបកទៅក្រសួងមហាផ្ទៃរបស់ហ៊ុនសែនជួយធ្វើសំណុំរឿងឲ្យទៅបានបើកគណៈបកទៅអញ្ចឹងណាណាបើកគណៈបកហ្នឹងមានអាណាជឿវាដោយអាគណៈបកយុវជនអីអាស្រីអីឈ្មោះវាអាស្រីអីអាស្រីអីអានឹងខ្ញុំមិននឹកឃើញមិនឃើញឈ្មោះវាខ្ញុំចេះតែនឹកឃើញស្រីសំផឹងអគណៈបកស្រីសំផឹងយុវជនស្រីសំផឹងអានោះវាមានធ្វើអីកើតណាវាមានធ្វើអីកើតអគណៈបក5000អូពេជ្រស្រីពេជ្រស្រស់អញ្ចឹងណាអគណៈបកនោះមានធ្វើអីកើតណាសំបីតែវាក្មេងហ្នឹងក៏ក្មេងអត់ជឿផងវាដើរតាមផ្សារវាដើរតាមណាពេជ្រស្រស់វាដើរតាមផ្សារវាដើរតាមផ្លូវអីគ្មានណាយកចិត្តទុកដាក់វាទេសំបីតែ
អ្នកលក់ត្រីអ្នកលក់តកួនឃើញវាចង់ស្ដោះទៅមាត់ដាក់ក្បាលវាទៀតពេលពតដឹងថាវាជាកញ្ចះបាតជើងរបស់អាយ៉ងអញ្ចឹងទៅអត់មានណាទៅធ្វើអីទេអត់មានណាទៅធ្វើអីកើតទេអត់មានទេបងប្អូនអាគណៈបកតូចតាចហ្នឹងគណៈបកនឹងសំបីតអ្នកលក់ត្រីលក់តកួននៅតាមផ្សារក៏អត់ជឿវាផងអញ្ចឹងយើងត្រូវតែធ្វើម៉េចដើម្បីឲ្យបងប្អូនជនរៀមជាតិយើងនឹងឃើញឲ្យច្បាស់ពីអាសមាសភាពទប់ជើងក្រែអាយ៉ងហ្នឹងណាពេលពុះវាមានអាខ្លះនឹងមកពីបរទេសអីចឹងវាធ្វើរឹកវាដូចវានឹងប្រជាធិបតេយ្យតាមពិតផ្ដាច់ការចោលស្រុកបងប្អូនផ្ដាច់ការចោលស្រុកនិយាយប៉ះវាមិនបានទេដូចនៅប៉ារីណាប៉ះវាអត់បានទេបងប្អូនខ្មែរនៅប៉ារីមានអ្នកខ្លះអត់ហ៊ានទេណាពពោះអតិពលវាធំឥឡូវអតិពលវានៅប៉ារីចោះថោកអតិពលវានៅប៉ារីចោះថោកណាបើខែក្ដៅខ្ញុំមានពេលខ្ញុំទៅបើកវេទិកាសាធារណៈនៅប៉ារីទៀតខ្ញុំតបឹកវេទិកាសាធារណៈនៅប៉ារីខ្ញុំចង់ដឹងថាវាខ្លាំងប៉ុណ្ណាទៅអាពួកអារីស្តូក្រាតហ្នឹងខ្ញុំចង់ដឹងពួកអភិជនវាខ្លាំងប៉ុណ្ណាទៅវាអង្អាក់ប៉ុណ្ណាទៅខ្សែហោវាប៉ុណ្ណាទៅខ្ញុំជ្រិញដល់ហើយជ្រិញមែនតើជ្រិញអាត្រង់វាផ្កើណាបងប្អូនពីដើមប៉ះវាមិនបានទេនៅសហរដ្ឋអាមេរិកបងប្អូនត្រូវដឹងណាវិទ្យុសំឡេងអាស៊ីសេរីវិទ្យុសំឡេងសហរដ្ឋអាមេរិកអីពីដើមណាហ៊ានមិនហៅវាធ្វើសម្ភាសអីណាវាតវ៉ាឡើងទៅ IOI វាតវ៉ាឡើងទៅ NDI វាតវ៉ាឡើងទៅឲ្យពួកហ្នឹងទូរស័ព្ទមក complain អីគេអត់ព្រមហៅវាសម្ភាសអីអូវាប្រហើនណាវាប្រហើនណាវាអាប្របាទធម្មកប្រពឹកភ្នែកឯហ្នឹងប្រហើនណាណាឥឡូវនេះខ្ញុំប្រាប់ប្រជាជនខ្មែរអាមេរិកឲ្យដឹង We are Cambodian American ត្រូវមាន dignity មួយតវ៉ាទៅកាន់រដ្ឋាភិបាលអាមេរិករបស់យើងរឿងអីដែលវាសញ្ជាតិបារាំងអីវាមកកាងអីនៅស្រុកយើងយើងត្រូវតែរុញវាថយក្រោយវិញកុំឲ្យវាកាងពេកពីព្រោះអាប្រអងម្ចាស់ប្រពឹកភ្នែកឯហ្នឹងណាវាផ្កើនសម្បើមហើយវាទំនើងទៀតពីដើមឡើយវាចោះឡើងអាមេរិកវាឃើញអាមេរិកអីជួយឧបត្ថម្ភវាអីវាលយណាសំបីតែរត់យោអត់ហៅវាសម្ភារអីវាតវ៉ាណាណាត្រូវមានភ្នាក់ងាររត់យោអីដើរតាមវាងូចងូចណាអត់បានទេឥឡូវនេះយើងដែលជាខ្មែរអាមេរិកាំងដែលជាអ្នកបងពុនយើងត្រូវតវ៉ាហើយយើងប្រាប់អ្នកច្បាប់យើងនៅស្រុកអាមេរិកតំណាងរាស្ត្រយើងរដ្ឋាភិបាលយើងនៅស្រុកអាមេរិកថាអត់មានត្រូវការអាពួកអារីស្តូក្រាតខ្មែរហ្នឹងមកដឹកនាំមកទប់ជើងក្រែហ៊ុនសែនបន្លំធ្វើអ្នកប្រជាធិបតេយ្យទេហើយឥឡូវហ្នឹងកុងក្រេសមែនក៏គេដឹងច្រើនព្រឹទ្ធសភាអាមេរិកាំងក៏គេដឹងកញ្ចៅវាច្រើនIOI ក៏គេដឹងកញ្ចៅវា NDI ក៏គេដឹងកញ្ចៅវាអញ្ចឹងហើយយើងត្រូវតែបជ្រៀតចូលដើម្បីកែតម្រូវធ្វើម៉េចឲ្យជាតិយើងបានរួចពីអាកញ្ញាំសហាយរបស់អាយ៉ងហើយនឹងពួកទុកជើងក្រែអាយ៉ងហ្នឹងណាពួកពីដើមឡើយទុកពេលឲ្យវាពីដើមឡើយទុកពេលឲ្យវាពីដើមឡើយទុកពេលឲ្យវាសង្ឃឹមថាវានឹងធ្វើការដើម្បីស្រុកទេប៉ុន្តែឥឡូវនឹងដឹងកញ្ចៅវាអត់ទេវាបំបែកខ្មែរទៅអស់ហើយវាទំនើងទៀតណាវាទំនើងទៀតវាវាយរឹកណាវាវាយរឹកណាណាដូច្នេះហើយយើងអត់ត្រូវការវាទេប្រជាជននៅក្នុងស្រុកខ្មែរលែងត្រូវការវាណាលែងត្រូវការវាប្រជាជននៅស្រុកខ្មែរលែងត្រូវការវាបងប្អូនកូនក្មួយធ្វើមេដឹកនាំខ្លួនឯងអត់មានត្រូវការអាសញ្ញាបត្រអីណាមកពីស្រុកក្រៅអីណាញ៉ៃញ៉ៃអត់មានទេអត់មានទេត្រូវតវ៉ាវាអញ្ចឹងណាអានោះអញ្ចឹង
អានឹងគឺជាចំណុចអញ្ចឹងបាទថាខ្ញុំនិយាយនេះហើយបងប្អូនបើសិនណាជាខ្ញុំចេមសុកនឹងនិយាយទៅវាខុសហ่ะវាត្រូវចេះតវ៉ានយោបាយពួកអាដែងដែលគ្រប់គ្រងព្រះវានឹងណាវាត្រូវចេះតវ៉ានយោបាយប៉ុន្តែម៉េចបានវាអត់តវ៉ាម៉េចបានវាអត់តវ៉ាម៉េចបានវាមកលេងក្រោមខ្សែក្រវ៉ាត់ខ្ញុំណាម៉េចបានវាចោតខ្ញុំថាខ្ញុំយួនខ្ញុំសេប៉េប៉េខ្ញុំរនុកនេះខ្ញុំមនុកនោះខ្ញុំលួចប្រពន្ធគេអីម៉េចក៏វាមកចោតខ្ញុំអញ្ចឹងម៉េចបានវាមកវាយខ្ញុំក្រោមខ្សែក្រវ៉ាត់ពួកវានឹងអត់មានខួរទេហ៎ពួកវានឹងអត់មាន education ទេណាអត់មានការចេះដឹងអីទេណាពួកវាលើសខ្មែរក្រហមបងប្អូនជនរួមជាតិបើសិនជាខ្ញុំចេមសុកនៅក្រោមរដ្ឋាភិបាលវាណាចោលរាយហើយបងប្អូនវាចាប់ខ្ញុំទៅវាយចោលហ៎បងប្អូនពួកអាដែងអស់នេះណាចាប់ខ្ញុំទៅវាយចោលមិនដឹងជាងាប់ប្រមាណដងទេនេះសពថ្ងៃនេះខ្ញុំនៅអាមេរិកទេណានៅពួកអាដែងអស់ហ្នឹងប្រើស្នៀតថោកទាបគ្រប់ពេលគ្រប់ពលាធ្វើបាបខ្ញុំដឹងទេធ្វើបាបខ្ញុំប្រើស្នៀតថោកទាបគ្រប់ពេលគ្រប់ពលានេះម៉ោងនេះក៏នៅប្រើស្នៀតថោកទាបដែរនៅក្នុងអាវេទិកាដែលអង្គុយស្ដាប់ខ្ញុំនេះក៏ធ្វើស្នៀតថោកទាបដែរតែពួកអស់នឹងប្រជាធិបតេយ្យមែនឯអត់ពួកអស់នឹងប្រើស្នៀតដូចខ្មែរក្រហមអញ្ចឹងអានឹងនីអូខ្មែររូតតិចដឹងទេវាអត់ដែលហ៊ានមកតវ៉ារឿងនយោបាយទេពួកអស់នេះវាអត់ដែលហ៊ានមកតវ៉ានយោបាយទេណាវាអត់ដែលហ៊ានតវ៉ានយោបាយតរសោះនឹងខ្ញុំសុំជម្រាបប៉ុន្តែវាមកបាយគេមកវាមកហូររឿងគេមកខ្ញុំប្រាប់បើសិនជាខ្ញុំនៅស្រុកខ្មែរវិញបើខ្ញុំនៅស្រុកខ្មែរវិញវាសម្លាប់ខ្ញុំចោលណាហើយគ្មានហ៊ុនសែនណាមកសម្លាប់ខ្ញុំចោលនេះពួកអាអស់ហ្នឹងពួកអាសាហាវស្មន់ពួកអាទុកជើងក្រែហ្នឹងអានឹងសាហាវជាងពួកអាខ្មែរក្រហមជំនាន់ឆ្នាំ75 79ទៀតហើយវាអួតវាពាក់ស្រោមមុខវាណាវាពាក់ស្រោមមុខវាថាវានឹងប្រជាធិបតេយ្យវាពាក់ស្រោមមុខវាណាបងប្អូនអញ្ចឹងហើយបានជាបងប្អូនជនរួមជាតិត្រូវដឹងអំពីបញ្ហាធំជាងគេគឺយួនបន្ទាប់មកគឺអាយ៉ងបន្ទាប់មកទៀតគឺសហាយជាមួយអាយ៉ងបន្ទាប់មកទៀតគឺពួកតុបជើងក្រែអាយ៉ងអ្នកប្រជាជនយើងរងគ្រោះ4ស្ទាប់មកបងប្អូនអញ្ចឹងហើយយើងត្រូវដកអាស្ទាប់នឹងចោលម្ដងមួយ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 យើងដកស្ទាប់នឹងចោលបើយើងមិនដកស្ទាប់នឹងចោលនេះយើងនៅចាញ់វាអ្នកខ្លះគេមកវាមកលបួងយើងបងប្អូនវាថាឲ្យយើងគិតពីបញ្ហាយួនណាបញ្ហាយ៉ងកុំគិតវាហើយជប់បើវាជាសត្វជ្រូកស៊ីបាយអាយ៉ងហើយជាអ្នកទប់ជើងក្រែឲ្យអាយ៉ងនោះហើយវានៅជាមួយយើងហើយវាបំផ្លាញយើងផ្ទៃក្នុងតើយើងទៅមានកម្លាំងឯណាទប់ទល់នឹងយួនទប់ទល់នឹងអាយ៉ងជាប់ណាអានឹងហើយគឺជាចំណុចមួយដែលយើងត្រូវចាំឲ្យច្បាស់ណាអញ្ចឹងបានថាទៅអនាគតនឹងបងប្អូនកូនក្មួយខ្មែរយើងទៅអនាគតវាទាល់តែយើងជារាសសាមញ្ញធម្មតាហ្នឹងយើងដឹកនាំប្រទេសម្ដងកុំជឿពួកអាសាទជ្រូកអស់ហ្នឹងកុំជឿពួកអភិជនអស់ហ្នឹងណា
ពួកអាអស់នឹងផោមស្អុយជាងយើងបងប្អូនពីព្រោះវាស៊ីរបស់មិនល្អចឹងយើងត្រូវតែដឹកនាំខ្លួនយើងយើងត្រូវតែភ្ញាក់ឡើងណាណាសួស្ដីបងរិកគីសើងអញ្ចឹងបានថាឥឡូវនេះយើងឃើញហើយណាគណៈបកសង្គ្រោះជាតិនៅសល់ប្រម៉ែប្រមូលប្រមាណវាបំបែកតលអស់វាបំបែកខ្ទេចបំបែកខ្ទីហើយណាវាបំបែកតលតអស់អញ្ចឹងហើយអ្នកដែលនៅតស៊ូនៅខំប្រឹងគៀកស្មាក្នុងសង្គ្រោះជាតិនឹងណាវាចោតឥឡូវនេះពួកមេឆ្កែមេឆ្កែណាបងប្អូនយល់ទេពួកមេឆ្កែដែលតាមខំយើងតាមប្រព័ន្ធហ្នឹងណាវាមិនបានមកខំខ្ញុំទេវាផ្អាកខំខ្ញុំវាទៅខំអ្នកដតេហើយដឹងវាខំអ្នកដតេយ៉ាងម៉េចទេវាថាសពថ្ងៃនេះនៅក្នុងសង្គ្រោះជាតិហ្នឹងណាវាមានខ្មាំងស៊ីរូងផ្ទៃក្នុងដូច្នេះអ្វីដែលពួកវាខំធ្វើហ្នឹងគឺវាសម្អាតខ្មាំងផ្ទៃក្នុងវាសម្អាតជន់ក្បត់ផ្ទៃក្នុងដែលតាមការពិតអាមនុស្សក្បត់សង្គ្រោះជាតិគឺពួកវាទេបងប្អូនពេលពួកវាជាអ្នកបំបែកណាណាណាពួកវាជាអ្នកបំបែកណាពួកវាជាអ្នកបំបែកប៉ុន្តែវាឲ្យពួកមេឆ្កែហ្នឹងមកវាយប្រហារហើយវាចោតអ្នកណាដែលប៉ះប្របាទធម្មឹកវាហ្នឹងថាយើងនឹងជាជន់ក្បត់នៅក្នុងជួសង្គ្រោះជាតិណែវាដើរចោតគ្រប់កន្លែងក្នុងគណៈបកសង្គ្រោះជាតិណែឲ្យតែអ្នកណាមិនគ្រប់គ្រងមេវាវាថាអ្នកហ្នឹងជន់ក្បត់យូរហើយណាណាវាថាអ្នកហ្នឹងជន់ក្បត់យូរហើយអូយដូចខ្មែរក្រហមបេះបាត់បងប្អូនដូចខ្មែរក្រហមបេះបាត់ណាដូចខ្មែរក្រហមបេះបាត់បងប្អូនណាខ្ញុំសង្កេតឃើញណាឥឡូវវាមិនសូវមកប៉ះខ្ញុំទេវាកាន់តែឡែបខាយហើយខ្ញុំក៏មិនប្រកាន់ដែរពេលព្រោះរឿងហ្នឹងខ្ញុំមិនប្រកាន់ទេប៉ុន្តែវាទៅប៉ះគេណាអូវាទៅដាក់លោកលឹមកំយ៉ាឡើងប៉ោងភ្នែកណាសំបីតាវានឹងអាយុ3ចំនួនក្មេងជាងលឹមកំយ៉ាក៏វាហ៊ានប៉ះដែរណាអញ្ចឹងណាហើយវាចេះណាបងប្អូនវាឲ្យមេឆ្កែពីស្រុកអាមេរិកទៅប៉ះលឹមកំយ៉ានៅស្រុកប្រាំងវាឲ្យមេឆ្កែនៅអាល្លឺម៉ង់មកប៉ះអ្នកតស៊ូនៅអាមេរិកវាឆ្លាតណាបងប្អូនចំណាំមើលណាវាឲ្យមេឆ្កែនៅអាមេរិកទៅប៉ះលោកលឹមកំយ៉ានៅស្រុកប្រាំងពីព្រោះលោកលឹមកំយ៉ាអាចតវាបានព្រោះមិនស្គាល់មេឆ្កែនៅស្រុកអាមេរិកវាឲ្យមេឆ្កែនៅអាល្លឺម៉ង់មកប៉ះពួកអាមេរិកណាចំណាំមើលបងប្អូនខ្ញុំពិនិត្យមើលខ្ញុំដឹងសកម្មភាពដ៏ខ្មៅកខ្វក់វាពីព្រោះខ្ញុំធ្លាប់ប្រឆាំងកុម្មុយនីសខ្ញុំធ្លាប់ប្រឆាំងកុម្មុយនីសខ្ញុំធ្លាប់តស៊ូជាមួយកុម្មុយនីសខ្ញុំធ្លាប់សិក្សាអំពីល្បិចកលពឹសពលមួយកុម្មុយនីសកុម្មុយនីសដូចគ្នាណាវាបង្កើតបញ្ហាហ្នឹងណាហើយសិតតែស្នេហាជាតិណាបងប្អូនស្នេហាជាតិណាណាស្នេហាជាតិគេស្នេហាជាតិហើយចំណែកយើងឲ្យតែប្រឆាំងនឹងគេថាយើងនឹងជាខ្មាំងបង្កប់ឥឡូវនេះគេអត់បានវាយហ៊ុនសែនទេគេវាយខ្មាំងបង្កប់ផ្ទៃក្នុងរបស់គេណាអូអត់បានទេអញ្ចឹងលោកអ្នកត្រូវយល់ណាលោកអ្នកត្រូវយល់ក្នុងរឿងហ្នឹងលើយួនបន្ទាប់មកអាយ៉ងសហាយហើយនឹងអ្នកទប់ជើងក្រែ
វាពង្វិលសភាពការប្រទេសកម្ពុជាយើងឲ្យយើងវក់វីអញ្ចឹងណាអានឹងគឺជាចំណុចដែលយើងត្រូវយល់ហើយសប្ដថ្ងៃនេះវានិយាយអួតណាដូចជាមានអាមួយនោះវានិយាយអួតគេថាព្រះជាម្ចាស់គេនឹងខ្លាយទៅជាវីរៈជនឆ្នាំ2018ខាងមុខនេះ18ឯណាបើវាបំផ្លាញការវាបំផ្លាញគណៈបកធំមួយចោលនៅខាងក្នុងស្រុកហើយវាបំផ្លាញនៅក្រៅស្រុកទៀតណាមានន័យថាការបោះឆ្នោតទៅថ្ងៃមុខគឺសត្វតែជាការបោះឆ្នោតជាគណៈបកតូចតូចបើគណៈបកតូចតូចមិនឈ្នះហ៊ុនសែនវាអត់ឈ្នះហ៊ុនសែនទេគណៈបកតូចតូចវាមិនងាយឈ្នះហ៊ុនសែនទេបើគណៈបកធំវាបំផ្លាញអ្នកខ្លះទៀតគេថាអញ្ចេះគេថាវាអ្នកបង្កើតបកនឹងរឿងអីវាបំផ្លាញបកនឹងធម្មតាចិត្តវាខ្មៅវាចង់កាន់កាប់កាងរហូតវាមិនបានធ្វើមេវាមិនព្រមវាបំផ្លាញទៅអារឿងហ្នឹងកើតតញយនៅក្នុងសង្គមខ្មែរមនុស្សអាក្រក់វាអញ្ចឹងណាដូច្នេះហើយរាល់ការតវ៉ាខ្ញុំតែងមានការបកស្រាយដល់ពេលខ្ញុំមានការបកស្រាយវាបកស្រាយទៅវារកតនិចមកតវ៉ានឹងខ្ញុំមិនបានវាវាយខ្ញុំក្រោមខ្សែក្រវ៉ាត់ណាវាវាយខ្ញុំក្រោមខ្សែក្រវ៉ាត់ពីព្រោះមានអ្នកខ្លះគេវាដឹងរឿងខ្លាំងគេដឹងរឿងខ្ញុំនឹងវាច្បាស់ណាអញ្ជើញមកបើវាច្បាស់ខ្លាំងណាស់អញ្ជើញមកអញ្ជើញមកឲ្យជួបមុខមើលឲ្យវាណានៃមើលពីព្រោះខ្ញុំជាប្រជាជនរស់នៅស្របច្បាប់ខ្ញុំមានសិទ្ធិគ្រប់គ្រាន់នឹងការពារខ្លួនខ្ញុំណាអើមានអ្នកខ្លះអត់ដែលស្គាល់ខ្ញុំទេគេកាត់តពាក្យសម្ដីជេណានៅភូមិជាប់ខ្ញុំណាហ៊ានលន់មាត់ថាខ្ញុំនឹងថោកទាបអីខ្ញុំចាំមើលគង់ឲ្យជួបអ្នកឯងទេបើអ្នកឯងប្រកែកអ្នកឯងមកប្រាប់ខ្ញុំថាខ្ញុំថោកទាបអ្នកឯងអត់ដែលស្គាល់ខ្ញុំអត់ដែលស្គាល់ជំរឿគ្រួសារខ្ញុំអត់ស្គាល់បែបបាត់របស់ខ្ញុំទេនៅភូមិជាមួយខ្ញុំអ្នកឯងហ៊ានលន់មាត់ថាខ្ញុំថោកទាបអ្នកឯងមកជួបខ្ញុំអ្នកឯងប្រាប់ខ្ញុំចាំខ្ញុំបញ្យលអ្នកឯងចាំខ្ញុំបញ្យលអ្នកឯងថាថោកទាបយ៉ាងម៉េចអ្នកឯងទេដែលថោកទាបនោះគ្រាន់តែគេកាត់តរឿងបន្តិចបន្តួចអ្នកឯងច្រឡំមានន័យថាអ្នកឯងមិនយល់ដូច្នេះហើយអ្នកឯងមកជួបខ្ញុំបើអ្នកឯងប្រកែអ្នកឯងវាថ្លៃថ្នូរណាស់អ្នកឯងមកជួបខ្ញុំទៅខ្ញុំបញ្យលខ្ញុំអត់ចេះឆ្លោះទេខ្ញុំបញ្យលប៉ុន្តែកុំអួតថាអ្នកឯងស្អាតជាងខ្ញុំកុំអួតថាអ្នកឯងល្អជាងខ្ញុំនៅពេលដែលអ្នកឯងឆោតអញ្ចឹងរឿងរបស់ជេមសុកគឺនិយាយយ៉ាងម៉េចក៏ដោយឲ្យខ្មែរឆ្លាតអាណាដែលមានគេកាត់រូបថតឬក៏គេធ្វើស្អីបន្តិចបន្តួចយើងជឿតាមគេហ្មងដូចឧទាហរណ៍គេដាក់រូបថតហូជីមិញជាមួយរូបថតរបស់យ៉វៀងយ៉ាប់គេយកក្បាលសេនុមក embedded on the picture ហ្នឹងហើយគេថាសេនុជាមួយនឹងហូជីមិញធ្លាប់ជួបគ្នាអត់ទេមិនអញ្ចឹងទេលោកអ្នកណាការសិក្សាទៅត្រូវយល់ច្បាស់ណាស់ហើយជាពិសេសមិនបានជាគ្មានសមត្ថភាពនិយាយគ្នាក្នុងកណេះសង់ធម្មតាមិនបានចូលចិត្តវាយគេក្រោមខ្សែក្រវ៉ាត់ស្មានតែខ្លួនឯងនេះស្អាតណាស់ទៅហេខ្ញុំអត់ចង់ប្រៀបធៀបជាមួយអស់លោកដតីទេប៉ុន្តែត្រូវយល់ណាត្រូវយល់ណាជីវិតមនុស្សម្នាក់ម្នាក់គេមានតម្លៃរបស់គេដូច្នេះហើយត្រូវយល់ឲ្យច្បាស់កុំអួតណាណាដូចជាប្រមាណអាទិត្យមុនមានអ្នកផ្លូវចៅមហាគេមកលួងលោមខ្ញុំគេប្រាប់ខ្ញុំអំពីរឿងលោកកម្មសុខាគេបបួលខ្ញុំឲ្យខ្ញុំទម្លាយរឿង
លោកកំសុខាក្រោមខ្សែក្រវ៉ាត់ខ្ញុំប្រាប់គេថាអរគុណហើយជេមសុកនេះណាមិនមែនឡើង Facebook សម្រាប់និយាយរឿងបន្ទប់ដេករបស់កំសុខាបន្ទប់ដេករបស់សែនុបន្ទប់ដេករបស់ហ៊ុនសែនឬបន្ទប់ដេករបស់សំរាំងស៊ីទេខ្ញុំជាវាគ្មិនសាធារណៈនិយាយតែប្រយោជន៍សាធារណៈខ្ញុំមិនមែនបេះបួយនឹងអារឿងក្រោមខ្សែក្រវ៉ាត់របស់គេទេគេមកបច្ចុប្បន្នស៊ីខ្ញុំថាបើពូឯងនិយាយតេទៀនសំរាំងស៊ីនិយាយកំសុខាផងខ្ញុំថាខ្ញុំតេទៀនសំរាំងស៊ីតែនយោបាយទេខ្ញុំអត់បានតេទៀនសំរាំងស៊ីក្រោមខ្សែក្រវ៉ាត់ទេហ៎តែកំសុខានឹងវាអក្រក់អញ្ចេះមួយអញ្ចេះមួយខ្ញុំថាអារឿងហ្នឹងរឿងក្រោមខ្សែក្រវ៉ាត់ខ្ញុំអត់ធ្វើថោកខ្ញុំអត់មានយករឿងហ្នឹងមកនិយាយទេបងប្អូនដែរឮសូរខ្ញុំនិយាយរឿងក្រោមខ្សែក្រវ៉ាត់របស់ហ៊ុនសែនរបស់សេនុទេអត់ដែរទេបងប្អូនខ្ញុំមិនមែនជាមនុស្សម្នាក់ដែលយកច្រមុះខ្ញុំទៅហិតក្រោមខ្សែក្រវ៉ាត់ទេណាដោយសពថ្ងៃហ្នឹងគេវាយខ្ញុំក្រោមខ្សែក្រវ៉ាត់អានឹងគេចូលចិត្តហាត់ពងសីឡខ្ញុំទាំងស្រីទាំងប្រុសចង់ហាត់ពងសីឡខ្ញុំខ្ញុំមិនឲ្យហាត់ទេព្រោះពងសីឡខ្ញុំថ្លៃពងសីឡខ្ញុំខ្ញុំលាក់ទុកក្នុងខោខោខ្ញុំបោកអល់ដងអញ្ចឹងខ្ញុំមិនឲ្យហាត់ទេអ្នកឯងហាត់អ្មេចក៏មិនចាញ់ដែរពីព្រោះពងសីឡខ្ញុំមិនដាក់សាធារណៈទេប៉ុន្តែអ្នកឯងត្រូវមានសមត្ថភាពគ្រប់គ្រាន់ដើម្បីនិយាយរឿងនយោបាយប្រទេសជាតិបានអ្នកឯងចេះតាវាយក្រោមខ្សែក្រវ៉ាត់គឺអ្នកឯងថោកទៀតទេអ្នកឯងដាក់តម្លៃខ្លួនឯងអ្នកឯងមើងងាយខ្លួនឯងអញ្ចឹងហើយអស់លោកចំណាំមើលតាជេមសុកមានដែរនិយាយអាក្រក់ពីភរិយាលោកហ៊ុនសែនបើភរិយាលោកហ៊ុនសែនគាត់មិនធ្វើការងារសាធារណៈខ្ញុំមិននិយាយបើអ្នកម្នាងម្នេចគាត់មិនធ្វើការសាធារណៈក៏ខ្ញុំមិននិយាយហើយខ្ញុំនិយាយអំពីអ្នកម្នាងម្នេចឬក៏លោកស្រីប៊ុនរ៉ានីឬក៏លោកស្រីមូសុខហួរគឺបញ្ហានយោបាយខ្ញុំមិនបាននិយាយអំពីបញ្ហានៅក្នុងសម្ពុតរបស់គាត់ទេណាហើយបើនិយាយពីរឿងពួកអង្គភាពឆ្កែកាចវិញវាថាវាស្រីប៉ុន្តែវាប្រាប់ខ្ញុំពេញពេញតិចថាវាកាជាងយួនទៀតបងប្អូនដឹងទេអាអង្គភាពឆ្កែកាចណាដែលតាមវាយបំបិតមាត់គេជេរគេនៅលើប្រព័ន្ធ Facebook ហ្នឹងណាវាប្រាប់ខ្ញុំថាវាការជឿនយួនទៀតខ្ញុំចេះអនឹកឃើញក្នុងចិត្តថានាងអើយនាងនាងអើយនាងអើយបើសិនណាជាបើសិនណាជាឲ្យខ្ញុំដាក់តែ2ម៉ាត់ទេបើមិនលះហែកសពុតទេហិនភ្នល់ប៉ុន្តែដោយសារខ្ញុំនឹកឃើញថានាងស៊ីជោនាងស៊ីជោត្រូវគេបញ្ជោឲ្យមកជេរខ្ញុំដូច្នេះហើយខ្ញុំអត់ឱនឲ្យនាងណាប៉ុន្តែកុំមកអួតថាឯងប្រកែកជេរជាងយួនឯនោះគ្មានបានកាយទេអាហ្នឹងអញ្ចឹងបានថាមិនបានជាអ្នកស្នេហាជាតិនឹងគេបដ ாய் ឲ្យឆ្កែមកខំខ្ញុំក្រោមខ្សែក្រវ៉ាត់ណាអាហ្នឹងអញ្ចឹងណាអានឹងអញ្ចឹងយើងអាចយល់បានណាយើងអាចយល់បានថា
គេមកខៅខំខ្ញុំក្រោមខ្សែក្រវ៉ាត់ពីព្រោះគេអត់អាចនឹងការពារនៅអ្វីដែលខ្ញុំបន្ទោសគេបានណាគេអត់អាចការពារនៅអ្វីដែលខ្ញុំបន្ទោសគេបានខ្ញុំបន្ទោសគេតែប៉ុណ្្នឹងទេដូចឧទាហរណ៍ថារឿងព្រំដែនគេទៅដកបកូលគេទៅស្រែកលូឡាគេទៅហែនៅព្រំដែនប៉ុន្តែគេមិនដែលកាន់ផែនទីទៅមើលថាព្រំដែននឹងវាបាត់បង់យ៉ាងម៉េចទេគេធ្វើតំណាងរាសរហូតដល់ទៅពេកក្បាលបើកន្លែងកាត់សក់លេងស្រីវាយសាច់អាហ្នឹងគេស្គាល់កន្លែងលេងបៀគេស្គាល់ប៉ុន្តែព្រំដែនកម្ពុជាមានបញ្ហាយ៉ាងណាយ៉ាងណាគេមិនដែលធ្វើរបាយការណ៍ឲ្យយើងដឹងទេណាអោនៅក្នុងរដ្ឋសភាគេថាគេធ្វើការមិនកើតទេហើយចុះបើគេធ្វើការមិនកើតគេស៊ីប្រាក់ខែរកគេកាប់អីបន្ទាប់មកទៀតមានរឿងច្រើនណាស់ដែលគេអាចដឹងឮបានហើយរាយការណ៍ឬក៏បង្កើតរបាយការណ៍សម្ងាត់យកមកឲ្យយើងក្រៅប្រទេសដើម្បីសិក្សាអំពីបញ្ហានៅកម្ពុជាឧទាហរណ៍ទី1រឿងព្រំដែនទី2រឿងដីសម្បត្តិទី3រឿងជនជាតិវៀតណាមជនជាតិវៀតណាមចុះឡើងចុះឡើង25ឆ្នាំគេនិយាយថាជនជាតិវៀតណាមនៅប្រទេសកម្ពុជាមានតែ800,000នាក់ទេបងប្អូនជឿដែរគេថារបាយការណ៍ CIA និយាយអញ្ចឹងណាអញ្ចឹងរឿងព្រំដែនក៏គេអត់ប្រាប់យើងរឿងដីសម្បត្តិក៏គេអត់ប្រាប់យើងរឿងអនេកជនវៀតណាមនៅកម្ពុជាក៏គេអត់ប្រាប់យើងរឿងក្រុមហ៊ុនពុកអលួយធំធំណាគេអត់ប្រាប់យើងរឿងវិនិយោគពុកអលួយក៏គេអត់ប្រាប់យើងរឿងកម្ចីពុកអលួយក៏គេអត់ប្រាប់យើងរឿងកសាងហេដ្ឋារចនាសម្ព័ន្ធពុកអលួយក៏គេអត់ប្រាប់យើងណារឿងច្រើនណាស់ដែលគេទៅធ្វើការនយោបាយ25ឆ្នាំគេអាចប្រាប់យើងបានគេអត់ប្រាប់យើងទេបងប្អូនគេអត់ប្រាប់យើងទេប៉ុន្តែរាល់ពេលបោះឆ្នោតគេថាគេនឹងឈ្នះហ៊ុនសែនគេថាហ៊ុនសែននឹងវាក្បត់ជាតិគេអីចឹងគេថាសពគ្រប់ប៉ុន្តែគេអត់ដែលប្រាប់យើងទេណាគេអត់ដែលប្រាប់យើងទេខ្ញុំនិយាយម្ដងទៀតណាព្រំដែនគេអត់ដែលប្រាប់យើងទេដីសម្បត្តិទៅឲ្យបរទេស99ឆ្នាំអត់ប្រាប់យើងអនេកជនជាតិយួននៅកម្ពុជាអត់ប្រាប់យើងបញ្ហាសមាគមយួននៅកម្ពុជាគេអត់ប្រាប់យើងបញ្ហាកាត់ឈើនៅកម្ពុជាមានតែ Global Witness ទេដែលគេនិយាយប្រាប់យើងបញ្ហាតំបន់ត្រីកោនឥណ្ឌូចិនស្ទឹងត្រែងរតនគិរីមណ្ឌលគិរីកញ្ចេះគេអត់ប្រាប់យើងទេគេអត់ប្រាប់យើងទៅអសោះបញ្ហាបូមខ្សាច់បញ្ហាបំផ្លាញព្រៃកោងកាងគេអត់ប្រាប់យើងទេណាបញ្ហាសម្បត្តិដតៃគេអត់ប្រាប់យើងបញ្ហាកម្ចីពី ADP ពុកអលួយមកពី ADB ពុកអលួយគេអត់ប្រាប់យើងបញ្ហាកម្ចីពីវលបែងពុកអលួយគេអត់ប្រាប់យើងណាគេអត់ប្រាប់យើងនេះអញ្ចឹងគេទៅធ្វើនយោបាយ25ឆ្នាំគេធ្វើទៅអីណោះគេធ្វើទៅអីណោះគេធ្វើទៅអីហើយឥឡូវហ្នឹងដល់ពេលយើងតវ៉ាណាគេបញ្ជូនឆ្កែកាចមកខំយើងក្រោមខ្សែក្រវ៉ាត់ណាកូនអ្នកស្រែអៀកំស្រែងគាត់បាន
ចោទខ្ញុំហើយថាខ្ញុំជាធ្វើអ្នកធ្វើការឲ្យវៀតណាមខ្ញុំទទួលស្គាល់ថាខ្ញុំធ្វើការឲ្យវៀតណាមអៀកំសែងចាប់ខ្ញុំដាក់គុកបានទេបើអៀកំសែងចាប់ខ្ញុំដាក់គុកបានអញ្ជើញអៀកំសែងមកខ្ញុំតាត់បែកផ្លោកប៉ុន្តែខ្ញុំមិនតាត់គាត់ទេព្រោះខ្ញុំអាណិតគាត់ព្រោះអៀកំសែងឥឡូវគាត់កើតរោគមួយគេហៅថារោគជេហើយនឹងរោគចោតណាដូច្នេះហើយខ្ញុំមិនដឹងថាម៉េចទេប៉ុន្តែរឿងអស់ហ្នឹងវាមិនមែនជារឿងដែលខ្ញុំត្រូវខ្វល់ទេព្រោះលោកអៀកំសែងគាត់នឹងនិយាយដើម្បីចំអែតអារម្មណ៍គាត់ប៉ុណ្ណឹងបាទអាហ្នឹងខ្ញុំសូមជម្រាបដូច្នេះហើយលោកអៀកំសែងគាត់ចោទខ្ញុំថាខ្ញុំធ្វើការឲ្យយួនអាហ្នឹងខ្ញុំទទួល I plead guilty បានមកធ្វើអីខ្ញុំមកចាប់ខ្ញុំកើតឲ្យគាត់រេកអញ្ញាក្រៅប្រព័ន្ធនោះនិយាយលេងទេបងប្អូនណាខ្ញុំមិនសូវចាប់អារម្មណ៍អញ្ចឹងបានថាអូនិយាយលេងប្រមាថអវធុបរិយាកាសផងអញ្ចឹងលោកអ្នកហ៊ុនសែនគាត់ថាប្រទេសកម្ពុជាអត់ត្រូវការផ្លាស់ប្ដូរគឺពិតអត់ត្រូវការផ្លាស់ប្ដូរទេតែផ្លាស់ប្ដូរហ៊ុនសែនហ៊ុនសែនគាត់ត្រូវផ្លាស់ប្ដូរ2យ៉ាងហ៊ុនសែនមានជំរើសផ្លាស់ប្ដូរ2យ៉ាងទី1គាត់ផ្លាស់ប្ដូរនយោបាយជាបន្ទាន់កែទម្រង់នយោបាយបើកលទ្ធិប្រជាធិបតេយ្យសង្គមស៊ីវិលឡើងវិញកែទម្រង់រដ្ឋាភិបាលកាត់បន្ថយអំពើពុករលួយគាត់មានឱកាសលោកហ៊ុនសែនមានឱកាសកាត់បន្ថយអនុភាពកាត់បន្ថយនយោបាយលុកចូលរបស់យួននឹងចិនទប់ឲ្យជាប់គាត់មានឱកាសនឹងលោកហ៊ុនសែនគាត់ត្រូវកែចំណែកឯសហាយស្មន់របស់លោកហ៊ុនសែនកុំធ្វើសັດជ្រូកសញ្ញេស្អីស្អីដើម្បីបំផ្លាញប្រទេសជាតិពេកត្រូវមានខួរផងហើយអាដែងដែលស៊ីប្រាក់ខែដូចជ្រូកនោះធ្វើការផងអាហ្នឹងត្រូវកែចំណែកអាអ្នកនយោបាយទប់ជើងក្រែនេះកុំបំបែកធ្វើការផងហើយឬបើមិនធ្វើការទេរត្រែតទៅឈប់បង្កើតចលាចលបំបែកបំបាក់ខ្មែរនៅក្រៅស្រុកប៉ុន្តែលោកអ្នកតំណែងមួយដែលល្អអាមេរោគដែលវាបំបែកបំបាក់ខ្មែរនៅក្រៅស្រុកនេះណាវាអស់អតិពលហើយប្រជាប្រិយភាពវាធ្លាក់ហើយអាមេរោគដែលវាបំបែកបំបាក់សង្គ្រោះជាតិនៅក្រៅស្រុកឯណាវាធ្លាក់ប្រជាប្រិយភាពហើយបងប្អូនប្រមាណថ្ងៃប្រមាណខែហ្នឹងចាប់ពីខែធ្នូអីមកហ្នឹងនៅស្រុកក្រៅនេះគេឈប់ជឿវាច្រើនហើយប្រជាប្រិយភាពវាធ្លាក់ចុះហើយសពថ្ងៃនៅម្ដុំខ្ញុំណានៅម្ដុំខ្ញុំវាអត់មកវាអត់ចូលមកទេដឹងមិនបានវាអត់ចូលមកម្ដុំខ្ញុំទេបងប្អូនគ្មានណាឲ្យស្រោមសម្បត្តិវាទៀតទេពីព្រោះគេឈប់គ្រប់ត្រួតវាហើយគេឈប់គ្រប់ត្រួតវាគេដឹងថាវាអដែលពេក
ម្ដងខ្ញុំគេឈប់គ្រប់គ្រងវាហើយដូច្នេះខ្ញុំប៉ាន់ស្មានថាមិនយូរទេទូទាំងអាមេរិកហ្នឹងនៅសល់តែប្រមាណក្បាលទេដែលគ្រប់គ្រងវានោះហើយអ្វីដែលសំខាន់ជាងគេអ្វីដែលសំខាន់ជាងគេដល់រាប់ណាពួកខ្ញុំជួបមន្ត្រីអាមេរិកសភាពឡាំ take note នៅពេលណាដែលយើងជួបមន្ត្រីរបស់អាមេរិកនិងតំណាងរាស្ត្រអាមេរិក inform them that the Cambodian American do not want any foreigner to come here and campaign for fake democracy យើងប្រាប់តំណាងរាស្ត្រយើងប្រាប់រដ្ឋាភិបាលអាមេរិកថាបើវាជា advocate for democracy គឺខ្មែរអាមេរិកអ្នកធ្វើអត់មានខ្មែរពីស្រុកណាមក advocate democracy នៅស្រុកអាមេរិកទេហើយប្រាប់រដ្ឋាភិបាលអាមេរិកនិងសភាអាមេរិកថាអាពួក fake democrat នៅស្រុកខ្មែរហ្នឹងណាប្រជាជនឈប់គ្រប់គ្រងវាហើយណាឲ្យមន្ត្រីអាមេរិកហើយនឹងសភាអាមេរិកហ្នឹងគ្រប់គ្រង local democrat នៅស្រុកខ្មែរនោះប្រជាជនក្មេងៗដែលលោកភ្នាក់លើកឡើងតស៊ូដើម្បីសិទ្ធិសេរីភាពឲ្យគ្រប់គ្រងលោកកុំគ្រប់គ្រងអាដែងមកពីបារាំងអីណាប្រព្រឹត្តប្រព្រឹត្តអី25ឆ្នាំហើយឈប់ទៅឈប់ទៅហើយខ្មែរនៅអាមេរិកហ្នឹងយើងប្រាប់គ្នាយើងថាឲ្យចេះខ្មាស់គេផងខ្មែរនៅអាមេរិក master ក៏មាន phd ក៏មាន bachelor ក៏មាន vocational training ក៏មាន education មានចេះដឹងហើយមានទាំងលុយមានទាំងកាក់ទៀតរឿងអីដែលទៅត្រូវកាកូតពួកអានៅក្រៅស្រុកហ្នឹងណាទៅត្រូវកាកូតពួកអានៅក្រៅស្រុកនឹងឲ្យមកប្រុកប្រាជ្ញអីណាហើយយើងដឹងហើយថាមនុស្សនឹងវា fake ដូច្នេះយើងប្រាប់រដ្ឋាភិបាលអាមេរិកយើងប្រាប់អ្នកច្បាប់អាមេរិកយើងប្រាប់សភាអាមេរិកព្រឹទ្ធសភាតំណាងរាស្ត្រអីឲ្យយល់ថា to support democracy in Cambodia to support the local democrats សូមឲ្យគ្រប់គ្រងចលនារបស់ក្មេងសម័យក្រោយដែលចង់បានលទ្ធិប្រជាធិបតេយ្យកុំឲ្យគ្រប់គ្រងពួកអាចាស់កម្រិលអស់ហ្នឹងរួមទាំងខ្ញុំផងណាបើខ្ញុំជា supporter បានប៉ុន្តែកុំទៅគ្រប់គ្រងខ្ញុំទេពីព្រោះអាចជំនាន់ខ្ញុំហ្នឹងវាមាន dead mentality become a fake democrat បានងាយណាណាអញ្ចឹងឲ្យខ្មែរយើងនឹងគ្រប់គ្រងអ្នកក្មេងៗឲ្យបានហើយទុកមនុស្សអាយុប្រហែលខ្ញុំនេះជាត្រិនជា supporter ណាជា supporter ជា advocate សម្រាប់ជួយក្មេងវិញអានោះអញ្ចឹងយើងនាំគ្នាប្រាប់អាមេរិកាំងឲ្យយល់រឿងហ្នឹងណាយើងប្រាប់អាមេរិកាំងឲ្យយល់រឿងហ្នឹងហើយខ្ញុំបបួលខ្មែរអាមេរិកាំងនឹងឲ្យចេះមានខួរក្បាលផងខ្លួននៅស្រុកអាមេរិកណាស្រុកអាមេរិកនេះគឺជាបៃតាប្រជាធិបតេយ្យហើយវាមិនបានជាខ្មែរនៅអាមេរិកនឹងខ្វះមេដឹកនាំមិនបានខ្មែរនៅអាមេរិកនឹងខ្វះមេដឹកនាំទៅពឹងខ្មែរមកពីឯណានោះ
បើសិនណាជាលើកដំកើងមេដឹកនាំដែលជាខ្មែរនៅក្នុងស្រុកអានឹងខ្ញុំគ្រប់គ្រងរឿងអីនិយាយចំមករឿងអីខ្មែរអាមេរិកកាំងទៅយកខ្មែរបារាំងអីធ្វើបៃតាប្រជាធិបតេយ្យប្រទេសបារាំងប្រជាធិបតេយ្យជាអីមិនយីប្រទេសបារាំងជា Republic មួយដែលជា Socialistic Democrat ហើយយើងទៅយកមនុស្សស្រុកប្រាំងមកធ្វើមេយើងហ្មងចេះខ្មាស់គេផងបាននេះបើយើងចង់ជួយ Democrat យើងគ្រប់គ្រង Democrat នៅក្នុងស្រុកឯណោះណាហើយយើងពីក្រៅស្រុកនឹងជាអ្នកឧបត្ថម្ភគ្រប់គ្រង Democratណាមិនមែនយើងតែល្ងើយកអីណាមនុស្សអត់មានស្គាល់អីសោះគាត់តែគេមកអួតប្រាប់យើងថាគេដេម៉ូក្រាតយើងក៏គ្រប់គ្រងកកូតគេម៉េចយើងខ្មែរអាមេរិកកាំងនឹងអត់ចេះស្គាល់ផងនេះខ្ញុំនិយាយត្រង់ណាណាអញ្ចឹងយើងដែលជាខ្មែរនៅស្រុកអាមេរិកនេះគួរណាស់តែចេះកសាងខ្លួនយើងផងមកខែមកខែប្រមូលលុយឲ្យតែគេដាក់សោមសបុតឲ្យគេទាំងអស់ហើយឲ្យគេមកពង្វិលក្បាលអញ្ចឹងបានយើងគួរទៅប្រាប់សភាអាមេរិកកាំងគួរទៅប្រាប់រដ្ឋាភិបាលអាមេរិកកាំងថានេះលុយដុល្លារណាណាលុយដុល្លារមានកកោកប្រាក់ពន្ធដារយើងមានកកោកណា why not putting effort to promote democracy in Cambodia មិនចាំបាច់ go through សំរងស៊ីអីទេណា25ឆ្នាំហើយគ្មានឃើញចាញ់ខ្មោចអីទេនិយាយត្រង់ត្រង់អញ្ចឹងបានជាពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំដែលជា James Hawk នោះណា I reveal my desire to you ខ្ញុំបង្ហាញអំពីចេតនារបស់ខ្ញុំធុញបងប្អូនខ្ញុំជួបរាំងស៊ីអីនៅ Asia Society នៅ New York អីទាំងប្តីទាំងប្រពន្ធធ្វើរឹកអីណាចានមកជាដេម៉ូក្រាតនៅខ្មែរគ្នាឯងជួបនិយាយគ្នាធម្មតានៅក្នុង social function ប៉ុន្តែកាច់រឹកកាច់រៀងគ្មានជាដេម៉ូក្រាតអីទេអត់ទេជាអេរីស្តូក្រាតហើយខ្ញុំមើលឃើញខ្ញុំចេះអង្គុយឆ្ងល់យូរឆ្នាំហើយខ្ញុំចេះឆ្ងល់ថាម៉េចបានខ្មែរស្រុកអាមេរិកនឹងចាំបាច់ទៅថ្វាយអង្គមពួកស្រុកប្រាំងអេរីស្តូក្រាតហ្នឹងណាពួកស្រុកប្រាំងដេម៉ូក្រាតក៏គុកមិនក៏មិនតាក់ទងគ្នាខ្ញុំធ្លាប់ឡើងកប៉ាល់ហោះទៅប៉ារីម្ដងជួបគ្នាពេលល្ងាចឆ្នាំ2004ខ្ញុំទៅខ្ញុំអញ្ជើញពួកអស់លោកហ្នឹងខ្ញុំថាវ៉ៃមិនបានយើងមិនអាចរួមគ្នាបង្កើតជាក្រុមជំនួយដល់ខ្មែរក្នុងស្រុកមិនក៏យើងចាំបាច់គ្រប់គ្រងរាំងស៊ីឲ្យរាំងស៊ីយើងដឹងច្បាស់ហើយគាត់ជាអេរីស្តូក្រាតប្រពន្ធគាត់ធ្វើហឹកធំជាងជំទាវទៀតហើយយើងត្រូវការអីមនុស្សអញ្ចឹងណាយើងអត់មានស្អប់ទេប៉ុន្តែយើងដឹងធាតពិតរបស់គេវាអញ្ចឹងយើងត្រូវការជួយខ្មែរក្នុងស្រុកប៉ុន្តែដល់និយាយទៅមានអស់លោកខ្លះគាត់មិនទាន់ ready ពីព្រោះគាត់ខ្លាចប្រជាប្រិយភាពរបស់រាំងស៊ីហើយខ្ញុំអត់ដែរស្អប់លោករាំងស៊ីអត់ដែរស្អប់ជូលងសមុទ្រតែប៉ុន្តែខ្ញុំខ្ពើមរឹកពួកអស់ហ្នឹងខ្ញុំនិយាយចំអត់មានស្អប់ទេតែខ្ញុំខ្ពើមរឹកអារីស្តូក្រាតខ្ញុំនេះជាដេម៉ូក្រាតខ្ញុំអត់ជឿលើអារីស្តូក្រាតទេអញ្ចឹងអ្វីដែលខ្ញុំនិយាយនៅពេលនេះណាអ្វីដែលខ្ញុំនិយាយពេលនេះ revealing ខ្ញុំចង់ប្រាប់ការពិតថាយើងជាដេម៉ូក្រាតយើងត្រូវគ្រប់គ្រងដេម៉ូក្រាតយើងត្រូវទៅកកូតពួកអារីស្តូក្រាតអីមិន Do you understand the difference between democrat and aristocrat? Aristocrat គឺពួកអភិជន
democrat គឺពួកប្រជាធិបតេយ្យអញ្ចឹងឲ្យវាយល់រឿងហ្នឹងផងខ្ញុំទៅឆ្នាំ2004ខ្ញុំឡើងកប៉ាល់ហោះយប់ថ្ងៃសុក្រទៅខ្ញុំមកវិញសៀលថ្ងៃអាទិត្យប៉ុន្តែអស់លោកនៅខ្លាចអស់លោកនៅយល់ដោយសម័យខ្ញុំអញ្ចឹងគ្មានណាហ៊ានតវ៉ាជាមួយសេនុអេពីព្រោះខ្លាចប្រជាប្រិយភាពរបស់សេនុបើសិនណាជាយើងចេះតវ៉ាជាមួយសេនុអស្រុកយើងមិនងាប់អស់រាប់លានទេប៉ុន្តែយើងឲ្យសេនុដឹកក្បាលយើងឥឡូវនេះអត់មានណាហ៊ានទៀមតវ៉ាជាមួយសំរងស៊ីតែឆ្នាំនេះខុសគ្នា2018នេះខុសគ្នា2018នេះណាណា2018នេះគឺខុសគ្នា2018នេះគឺមានខ្មែរច្រើនឡើងច្រើនឡើងហ៊ានតវ៉ាប្រឆាំងនឹងរាំងស៊ីហ៊ានតវ៉ាប្រឆាំងពីព្រោះគេឃើញអង្គភាព4យ៉ាងហ្នឹងវៀតណាមអាយ៉ងសហាយនឹងអាយ៉ងអ្នកទប់ជើងគ្រែអាយ៉ងគេឃើញអញ្ចឹងដូច្នេះហើយគេឃើញ25ឆ្នាំដែលរាំងស៊ីធ្វើនឹងគេឃើញថាបានមកវិញប៉ុណ្ណេះដូច្នេះហើយដល់គេឃើញបានប៉ុណ្ណេះមកវិញ25ឆ្នាំកូនពេញកម្មុំមកហើយបើធ្វើបានប៉ុណ្ណឹងទៅបីខុសឬត្រូវក៏ល្មមឈប់ដែរល្មមឈប់អាហ្នឹងល្មមឈប់ល្មមឈប់គ្រប់ត្រួតឲ្យអញ្ចឹងណាអាហ្នឹងហើយដែលជាគំនិតតែខ្ញុំជំរាបអញ្ចឹងខ្ញុំគ្មានទៅស្អប់បុគ្គលទេតែខ្ញុំមិនចូលចិត្តខ្ពើមអារឿងតម្រើហ្នឹងខ្ញុំខ្ពើមអារឿងកាច់រឹកអស់ហ្នឹងខ្ញុំខ្ពើមខ្ញុំអត់ត្រូវការទេខ្ញុំអត់ជឿថាអាហ្នឹងវាជាដេម៉ូក្រាស៊ីទេខ្ញុំអត់ជឿទេលើគិតមើលកាលណាគេឡើងមកសួរអីរាំងស៊ីសុំអរគុណដែរអ្នកអាពាក្យអរគុណដែរហ្នឹងមើលងាយសម្បើមណាអរគុណដែរមកអំពីយើងហ្នឹងវាមិនស្មើគេបានគេអរគុណដែរនោះបើលោកអ្នកសួរខ្ញុំខ្ញុំត្រូវថាសូមអរគុណលោកមិនមែនអរគុណដែរទេណាកុំច្រឡំណាអរគុណដែរគឺខ្ញុំមើលឃើញលោកទៀតជាងខ្ញុំបានអរគុណដែរអាហ្នឹងឲ្យយល់ណាអាហ្នឹងគឺជាចំណុចមួយដែលយើងត្រូវតាមដានយើងត្រូវយល់យើងត្រូវពិភាក្សាឲ្យបានច្បាស់លាស់អត់ទេណាអញ្ចឹងខ្មែរអាមេរិកគួរភ្ញាក់ខ្លួនឈប់បំពេញលុយស្រោមសម្បត្តិទៅណាឈប់ទៅគួរណាស់កសាងនៅក្រមការងារមួយឲ្យច្បាស់លាស់ដើម្បីជួយក្មេងនៅក្នុងស្រុកនោះឲ្យវាបានជោគជ័យទៅថ្ងៃមុខបងប្អូនខ្មែរនៅស្រុកបារាំងគៀកស្មាជាមួយស្រុកអាមេរិកឈប់គ្រប់គ្រងពួកអភិជនទៅអីឯងពូជអីខ្សែហអីអីអតីតអ្នករាជការជើងចាស់អីឈប់ទៅលោកអើយលោកឈប់ទៅឲ្យក្មេងនឹងមានអនាគតផងនឹងគឺជាចំណុចដែលខ្ញុំបាទនិយាយអញ្ចឹងខ្ញុំបាទសូមជម្រាបលាលោកអ្នកប្រុសស្រីតត្រឹមប៉ុណ្ណឹងនៅក្នុងថ្ងៃនេះណាដើម្បីជាទីបញ្ចប់ខ្ញុំបាទសូមជូនពរលោកអ្នកប្រុសស្រីឲ្យបានសេចក្តីសុខសេចក្តីចម្រើនប្រកបទៅដោយពុទ្ធពរទាំង5ប្រការហើយនឹងសូមធ្វើសេចក្តីអធិដ្ឋានដល់ព្រះជាម្ចាស់សូមជួយថែរក្សាលោកអ្នកប្រុសស្រីនឹងបង្កើតនៅសេចក្តីស្រឡាញ់សូមបញ្ជាក់ថាសេចក្តីនៅតែស្រឡាញ់លោករាំងស៊ីប៉ុន្តែអត់ចង់ឲ្យវណ្ណៈអភិជននឹងមកកាងនៅលើវេទិកានយោបាយទេស្រឡាញ់នាងមនិចស្រឡាញ់រាជវង្សានុវង្សតែអត់ចង់ឲ្យពួកនឹងធ្វើសັດជ្រូកស៊ីបាយខ្មែរហើយអត់បំរើខ្មែរទេស្រឡាញ់លោកហ៊ុនសែនតែអត់
គ្រប់គ្រងនយោបាយខ្មៅកខ្វក់បំរើបរទេសរបស់លោកហ៊ុនសែននេះច្បាស់ហើយនៅទៀតស្រឡាញ់កូនក្មួយទាំងអស់គ្នាចង់ឲ្យកូនក្មួយឆ្លាតអានឹងគឺជាសុឆន្ទៈរបស់ជាមសុកសូមអរគុណ